តើញោមញោមទាំងអស់ហ្នឹងគាត់ប្រាថ្នាចង់បានអីភាកច្រើនជាងគេ ចង់បានសេចក្តីសុខ កណាប្រទេសកើតបលិសដើម្បីនាំសុខដល់ប្រជាជនប្រទេសកើតទាហានដើម្បីការពារសុខសុវត្ថិភាពជូនប្រជាជនផ្ទះធ្វើលបងដើម្បីឲ្យបានសុខហើយយើងខំធ្វើបុណ្យរាល់ថ្ងៃហ្នឹងសំបីនិព្វានក៏វាមហាបរមសុខហើយអញ្ចឹងសេចក្តីប្រាថ្នាយើងរាល់ថ្ងៃច្រើនជាងគេគឺចង់បានសុខឲ្យតែសុខវាផុតទុក្ខហើយហើយអ្នកឲ្យយានជំនិះនឹងហើយជាអានិសង្សនៃបានមកនៅសេចក្តីសុខអញ្ចឹងអ្នកឲ្យយានជំនិះតាំងតែពីជូនដំណើរគេដឹកគេជូនគេឬក៏ទិញឲ្យគេមានតាំងពីស៊ីក្លូម៉ូតូសក្លូឡង់វិតាសាវ៉ាស៊ុយសាគីកាមរីតូយតាលិចស៊ីយានជំនិះជិះចំនួនជួនចំណេញសម្រាប់គេជិះទៅឬក៏ទិញយន្តហោះទិញកណូតទិញកប៉ាល់ទិញរ៉ូយ៉ាល់ទិញអូប័រទិញអាតេសកូទិញអាគោយន្តឲ្យតែប្រដាប់ជិះប្រដាប់ធ្វើដំណើរអានឹងជាមធ្យោបាយនាំឲ្យយើងបានសុខ រួចក្រៅទៅពីបានសុខបើយើងមិនទាន់ដល់និព្វានទេនៅកើតក្នុងវាលវត្តសង្សារនេះកើតជាតិណាណាក៏មានកម្លាំងខ្លាំងហើយមានយានជំនិះសិតតែល្អល្អសិតតែលឿនលឿនអញ្ចឹងបានវាខុសគ្នាហ្នឹងណាអ្នកខ្លះមានដល់អាលិចស៊ីសអ្នកខ្លះមានយានជំនិះដល់ឡាំងគ្រីសឺហេមឺប៉ាសេរ៉ូអ្នកខ្លះទៀតទៅរត់តែអាទេសក៏មិនទាន់មានរត់តែកង់មិនទាន់មានផងអញ្ចឹងវាខុសខុសគ្នាហ្នឹងគឺជាអានិសង្សពីអតីតមកណានាធ្លាប់បានដាំពូជគ្រឿងយានជំនិះទុកអត់ខ្វះយានជំនិះហើយណានាមិនទាន់បានដាំពូជយានជំនិះទៅក៏មិនសូវសបោដូចគេអញ្ចឹងអ្នកឲ្យយានជំនិះមានរថយន្តមានឡានហ្នឹងមានប្រយោជន៍ច្រើនជាពិសេសនាំឲ្យនៅនឹងបានសុខផុតសេចក្តីទុក្ខទាំងឡាយទាំងពួងប្រគុណម្ចាស់សូមជ្រាប សាធុអរប្រគុណអ្នកឲ្យយានជំនិះបាននៅសេចក្តីសុខឥឡូវការឲ្យនឹងទៀតការឲ្យនឹងមានតាមបែបតាមផែននឹងបន្តទៅទៀតមិនមែនតែឲ្យឲ្យទៅនឹងឲ្យរួចទេឥឡូវសំណួរបន្តនេះសួរអំពីរឿងការឲ្យអញ្ចឹងការឲ្យនេះវាមានពីរចំណែកឲ្យចំពោះអ្នកមានសិលនិងឲ្យចំពោះអ្នកអត់សិលតើបានអានិសង្សខុសគ្នាដូចម្ដេចខ្លះដែរអានន្ទសូមវិសាចនា ក្នុងគម្ពីរវិសុទ្ធមគ្គបានបញ្ជាក់ប្រាប់ច្បាស់រឿងឲ្យទានអ្នកមានសិលអ្នកអត់សិលវាបានអានិសង្សខុសគ្នាធ្វើទានជាមួយអ្នកមានសិលបានអានិសង្សច្រើនជាងអ្នកអត់សិលណាញោមឲ្យទានចំពោះអ្នកអត់សិលបានបុណ្យប្រសើរជាងឲ្យទានសត្វតិរច្ឆានអញ្ចឹងអានិសង្សអ្នកមានសិលច្រើនជាងសំជ្រាប សាធុមូលហេតុមកពីអញ្ចឹងបានជាញាតិញោមចូលចិត្តធ្វើអ្វីច្រើនតែធ្វើជាមួយនឹងព្រះសង្ឃការធ្វើទានក្តីការធ្វើនៅអ្វីអ្វីក៏ដោយគឺនឹករលឹកចំពោះព្រះសង្ឃព្រោះយល់ឃើញថាព្រះសង្ឃនោះជាអ្នកមានសិលហើយកាលណាបើឲ្យចំពោះព្រះសង្ឃជាអ្នកមានសិលអញ្ចឹងមានបុណ្យបានបុណ្យបានអានិសង្សច្រើនជាងនេះតាកតងនឹងរឿងការធ្វើទានក៏ប៉ុន្តែខ្ញុំកណានឹងឆ្ងល់អញ្ចេះការធ្វើនឹងទៀតសោតមិនអ្នកខ្លះធ្វើអ្នកមានសិលក៏ធ្វើអ្នកអត់សិលក៏ធ្វើតែខ្លះហ្នឹងឯងអត់ធ្វើទាំងអ្នកឲ្យសិលក៏អត់ធ្វើអ្នកមានសិលក៏មិនធ្វើអ្នកខ្លះគេប្រកាន់ហួអញមិនឲ្យទេចំពោះលោកលោកមានហើយអញឲ្យតែអ្នកចេះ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 វិញអ្នកខ្លះប្រកាន់អញឈប់អត់ធ្វើជាមួយអ្នកអត់សិលធ្វើជាមួយអ្នកមានសិលហើយអ្នកខ្លះនៅទៀតនេះជាមួយអ្នកអត់សិលក៏មិនធ្វើជាមួយអ្នកមានសិលក៏មិនធ្វើតើដល់ជាតិក្រោយទៅយ៉ាងណាដែរអ្នកមួយធ្វើអ្នកអ្នកអ្នកមួយដែលកើតមកជាតិនេះដែលកើតមកជាតិបច្ចុប្បន្ននេះធ្វើទានមិនកើតកណាហ្នឹងអ្នកអ្នកដែលធ្វើទានមិនកើតមានទ្រព្យសម្បត្តិមានលុយមានកាក់មានមាសមានប្រាក់ឲ្យតែឲ្យនឹងមិនកើតឲ្យចំពោះអ្នកអត់សិលក៏មិនឲ្យអាអ្នកមានសិលក៏មិនឲ្យតើបុគ្គលនោះនឹងទៅជាយ៉ាងណាក្នុងពេលអនាគតហើយអ្នកខ្លះគេកើតមកគេមានទ្រព្យសម្បត្តិទុនធានហើយគេឲ្យតទៅអនាគតបុគ្គលទាំងពីរពួកនោះខុសគ្នាដោយម្ដេចអ្នកឲ្យនិងមិនឲ្យសូមព្រះអានន្ទនិមន្តឥឡូវបញ្ចូលធម្មពលទៀតហើយ អរប្រគុណណាស់សំណួរគាត់សួរថាអ្នកមានជាតិនេះមិនបានធ្វើបុណ្យហើយស្លាប់ទៅតើជាតិក្រោយទៅជាយ៉ាងណាដែរហើយឲ្យសូមបញ្ជាក់រឿងសេដ្ឋីទាំង5នាក់ដែលធ្លាក់ទៅអបាយភូមិគឺមួយកើតជាឆ្កែមួយកើតជាកណ្ដុរមួយកើតជាពស់មួយកើតជាប្រែតមួយទៀតអនន្តសេដ្ឋីខ្ញុំកណាសូមសួរបដិជាប្រគុណតិចមានយាយពីរនាក់គាត់ទៅផ្សារថ្មីហើយយាយមួយនោះគាត់ទិញអីវ៉ាន់បានមកសពីងសពងមកពីផ្សារហើយយាយមួយនោះអាស្អីក៏មិនទិញអាស្អីក៏មិនទិញត្រឡប់មកវិញតើគាត់បានអីសូមនិមន្តឆ្លើយ អត់មានបានអីទេ ហើយបើគាត់ត្រឡប់មកវិញអត់បានអីទេអារឿងហ្នឹងឆ្លើយថាម៉េចទៅឥឡូវអ្នកទៅស្រែម្ដងអ្នកធ្វើដំណើរទៅស្រែអ្នកម្នាក់វិចមកល្អីដាក់តាំងពីនំសមនំចេកនំកុំមានប្រហុកខ្ទិះមានត្រប់មានម្ទេសមានបាយដាក់ក្នុងល្អីទូលទៅហើយអ្នកម្នាក់ទៀតមិនខ្ចីវិចអីទាំងអស់ធ្វើដំណើរទៅទាំងពីរនាក់តើអ្នកដែលអត់មានវិចអីសោះនឹងបានអីទៅជាមួយ អត់មានបានអីទេ រឿងហ្នឹងវាដូចតែគ្នាហ្នឹងណាឯងមានប៉ុណ្ណាដែរបើមិនធ្វើបន់ទៅឲ្យសួរដល់ស្លាប់ទៅទៅឯណាមិនទៅដៃទៅទេហើយបើទៅដៃទៅទេមានអីគេទៅផ្សារគេទិញបានអីវ៉ាន់មកគេមានអីកាន់មកដល់យើងអត់មានទិញអីសោះមកដៃទៅទេដែរអញ្ចឹងគេថាអ្នកនឹងអ្នកមានណាប៉ុន្តែអត់បានធ្វើបន់តើអនាគតទៅទៅជាស្អីអាហ្នឹងគេអត់បានដាំពូជកទុកសពថ្ងៃគេមានបាយហូបមែនគេមានស្រូវអង្គមែនប៉ុន្តែគេអត់បានដាំពូជសម្រាប់បេះឆ្នាំក្រោយទេគេហូបបង្ហើយតែប៉ុណ្ណឹងទៅដល់តែឆ្នាំក្រោយគេបេះមកទៀតឡន់យើងអត់អីបេះអត់មានស្រូវច្រូតទេព្រោះយើងមិនបានដាំពូជបន្តទៀតវាខុសគ្នាប៉ុណ្ណេះអញ្ចឹងអ្នកមានអាចត្រឡប់ទៅជាអ្នកក្រវិញឯអ្នកក្របច្ចុប្បន្នគេកំពុងតែខំសំបុនហ្នឹងគេដាំពូជមានអនាគតទៅគេមានវិញសេដ្ឋីទាំង5សេដ្ឋីមួយកើតជាឆ្កែហ្នឹងមកពីគាត់ហ្នឹងវិជាតិមុនហ្នឹងវាកំណាញ់ពេកមិនដែលធ្វើបុណ្យមិនដែលធ្វើទានមិនដែលដាក់បាតលោកតែឃើញលោកមកឈរព្រុសលោកទៀតមិនឲ្យមកបិណ្ឌផ្ទះហ្នឹងខ្លាចអស់អាហ្នឹងវិញចេះកាលពីនៅរស់ជាសេដ្ឋីហ្នឹងគាត់មិនដែលធ្វើបុណ្យមិនដែលធ្វើទានសោះដល់ទៅពេលគាត់ស្លាប់ទៅវាអត់មានកម្មអីបញ្ជូនបុណ្យអីបញ្ជូននៃការជាទេវតាឲ្យកើតជាមនុស្សគាត់ទៅកើតជាសត្វឆ្កែញោមកើតជាសត្វឆ្កែនៅក្រោមផ្ទះហ្នឹងហើយវាដឹងជាតិវាវាដឹងថាវាហ្នឹងវាជាម្ចាស់ផ្ទះហ្នឹងវាមកប្រាប់កូនឲ្យដឹងថាអញហ្នឹងឪពុកឯងអញហើយវានិយាយជាភាសាឆ្កែហ្នឹងយើងស្ដាប់មិនបានដូចតែវូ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 ហ្នឹងអញហ្នឹងឪពុកឯងអាកូនវាគ្មានដឹងរឿងទេឆ្កែហ្នឹងវានៅផ្ទះហ្នឹងធ្វើរឹកដូចសិទ្ធិដដែលថ្ងៃមួយប្រពុតយើងមកបិណ្ឌបាតអាឆ្កែហ្នឹងវាធ្លាប់ដាំពូជស្អប់លោកវាឃើញលោកមកបិណ្ឌវាទៅបោះជំហានឈរនៅមុខហ្នឹងជេរតែហ្មងបន្តិចហ្មងពួកសាមណៈអស់ហ្នឹងមកឲ្យមកផ្ទះអញទីមកយកលុយកូនអញមកយកបាយកូនអញអស់ទ្រព្យសម្បត្តិអញព្រុសស្កាត់ផ្លូវជេរប្រពុតប្រពុតថាណែលោកសេដ្ឋីជាតិមុនជេរតថាគតខ្លាំងហ្នឹងឯងបានមកកើតជាឆ្កែឥឡូវជេរតថាគតទៀតទៅទៅអបជ័យនៅវាលឺគិតមកអញអញឆ្កែមែនអញឆ្កែមែនអៀនខ្លួនព្រះថាបើអញជេរព្រះទៅទៅអបជ័យអៀនអៀនខ្លួនតម្លាក់លក្ខជាក្របក្របលាក់ទៅក្របរត់ប្រូចទៅពួនបាត់ណែញោមមើលកណ្ដេះនឹងហើយឃើញដែរកុំថាយើងអាងយើងអ្នកមានអាងយើងសេដ្ឋីតែមិនបានដាំពូជពេលស្លាប់ទៅដៃទៅទេដូចគ្នាទេញោមអញ្ចឹងមានអីយកទៅជាមួយមានតែបុណ្យកុសលទេបើមានបុណ្យទៅគេឲ្យកើតជាសេដ្ឋីវិញឲ្យកើតជាអ្នកមានវិញបើខ្វះបុណ្យទ្រព្យដែលយើងរកបាននឹងនៅលើដៃគេម្ដងហើយណាហើយសេដ្ឋីមួយទៀតគាត់បញ្ជាក់ក្នុងនេះសត្វកណ្ដុរអារឿងកណ្ដុរហ្នឹងវាកប់កំណប់ទុកចិត្តតែពីកប់កំណប់ទុកមិនហ៊ានចាយវាយប្រមាណទេខ្លាចអស់ហើយបនទៀនក៏មិនធ្វើនឹកថាបើអញជាតិក្រោយអញកើតឡើងអញមកកាយទ្របអញអញមានវិញទៀតអដែលចិត្តតែកប់កប់ទុកទៅដល់តែស្លាប់ព្រុសទៅមនុស្សយើងបល័យគេថាកម្មងសត្វទេវិភយតិយតិទាំងហីណបណៃតតាយៈកម្មល្អនិងកម្មអាក្រក់វាចាត់ចែងបែងចែកសត្វឲ្យថ្លៃថ្នូរនិងខ្ពស់ទាបនរណាមានធម៌មានអាមានបុណ្យគេឲ្យទៅកើតជាមនុស្សទេវតានរណាអត់បុណ្យគេរុញទៅកើតកន្លែងបាបដល់តែគាត់វាអត់មានបុណ្យគេរុញទៅកើតជាសត្វកណ្ដុរញោមកើតជាសត្វកណ្ដុរប៉ុន្តែវានៅចាំជាតិអាកំណប់ទ្របហ្នឹងទៅដេកកាយរូងជាមួយកំណប់ទ្របហ្នឹងទៅដេកនៅជាមួយកំណប់ទ្របហើយញោមមើលកណ្ដុរមានចេះយកលុយយកមាសហ្នឹងទៅផ្សារណាត់ផ្សារថ្មីអីអត់ដើរស៊ីធម្មតាមកដេកយាមទ្របនឹងទៀតដើរស៊ីធម្មតាមកដេកយាមទ្របនឹងហើយគេបានលុយគេទៅកើតជាមនុស្សគេដើររំរែករំកន្ត្រឹមកន្ត្រាក់ញាក់កន្ត្រាក់អារម្មណ៍ទ្រាំដីសបាយលន់ឯងយកអត់បានទៅណាដេកទៅជាមួយកំណប់ថ្ងៃមួយមេឃភ្លៀងធំភ្លៀងភ្លៀងយកទៅមែនទិនលិចអារូងកណ្ដុរឡើងបាក់ដីប៉ើងទាំងកំណប់ទាំងកណ្ដុរចូលក្នុងសមុទ្រងាប់មួយសាទៀតទៅញោមមើលឃើញដែរកើតមកមនុស្សមួយជាតិគេដែរគេបានជាមនុស្សលន់ឯងទៅជាសត្វកណ្ដុរហើយញោមចង់ទៅកណ្ដុរដែរអត់អត់ទេកុំចង់ទៅអីណាំបាក់ហើយមួយទៀតកើតជាពស់នេះសេដ្ឋីមួយទៀតកើតជាពស់សេដ្ឋីកើតជាពស់ហ្នឹងវាមានរឿងចែពពុទ្ធផ្សាយសាសនាឲ្យភិក្ខុសង្ឃជួយផ្សព្វផ្សាយសាសនាទៅគ្រប់កន្លែងទៅមានភិក្ខុសង្ឃមួយអង្គដើរមកចូលព្រៃមកជួបតាម្នាក់កំពុងបាញ់សត្វភិក្ខុសង្ឃមួយអង្គនឹកថាអញប្រោសតានឹងម្ដងមកជាតែដើរតាមតានឹងលីអាធ្នូនឹងដើរបាញ់សត្វក្នុងព្រៃបរោះនឹងឆ្កឹតទៅដើរតាមមិនជាចាស់ប្រហែលទេតានឹងបរោះនឹងព្រាននឹងដើរដើរទៅនៅលូថាអាចតែជួបលោកសង្ឃតងោលហ្នឹងបាញ់សត្វគ្មានបានទេលោកមិនព្រមទៅណាសោះលោកសង្ឃតងោលហ្នឹងហើយចិត្តតែដើរដើរតាមចុះដើរតាមឡើងលោកមិនព្រមទៅណាសោះដើរតាមអញផ្អើលសត្វអស់ដល់ថាថាទៅលោកថាណែញោមឯងឈ្មោះអីឈ្មោះអរិយកៈអរិយកៈអ្នកមិនធ្វើអំពើបាបហើយបើញោមឯងគិតតែធ្វើអំពើបាបអញ្ចឹងញោមឯងជាមួយទីទៀតស្លាប់ពីមនុស្សទៅមិនដឹងការទៅស្អីទេដល់អញ្ចឹងបានពាក្យឆ្លើយឆ្លងញោមអើយ មនុស្សយើងទោះបីមានបានប៉ុណ្ណាក៏កិច្ចបំផុតពីស្លាប់ដែរញោមធ្វើអំពើអាក្រក់ច្រើនបើញោមធ្វើអំពើល្អបានសមឈ្មោះនឹងអរិយកាសគួរតែរកធម៌ទីពឹងខ្លះទៅគីឡូជាតិក្រោយបានមនុស្សទៀតតទៅមុខនឹងបានសុខបើញោមមិនបានធ្វើបុណ្យឲ្យជ្រៅជ្រះទេញោមយកតែ3ម៉ាត់ទៅពុទ្ធាំងសរណង្កឆាមិធម្មំសរណង្កឆាមិសង្ឃំសរណង្កឆាមិញោមទិញតែប៉ុណ្ណឹងឲ្យជាប់ទៅទីពឹងហើយអនាគតទៅបានឋានសួគ៌អើអញ្ចឹងក៏បានដែរទិញធម៌ហ្នឹងមួយថ្ងៃនេះគ្មានបានបាញ់សាបទេទិញធម៌ហ្នឹងត្រឡប់ទៅផ្ទះវិញម៉ែក្មេកញោមធ្លាប់តែរាល់ថ្ងៃកូនប្រសានឹងមករែកមិនរួចស្រាប់ថ្ងៃនេះខំចុះមកទទួលសាទកូនធ្វើមាត់មហោបមហោបពុទ្ធាំងសរណង្កឆាមិធម្មំសរណង្កឆាមិម៉ែក្មេកមើលឃើញអីណាសាទម៉ែអើយគ្មានសត្វទេថ្ងៃហ្នឹងបានធွာជាទីពឹងម៉ែទិញធွာហ្នឹងទៅទីពឹងអនាគតទៅយើងអាចកើតជាមនុស្សទេវតាវិញណានំខោងសពុតច្រត់ចកេះនេះអញមិនត្រូវការធွာទេយកទៅវិញយកពីលោកណាមកយកទៅឲ្យលោកនោះវិញទៅអញត្រូវការតែសត្វបើមិនឲ្យទៅលោកវិញមិនបានសត្វឯងអញមិនឲ្យឡើងផ្ទះអញផ្ដាច់កូនទៅយកទៅវិញភ្លាមនេះវងទៅដល់វិញទៅជួបលោកឌីគុណម៉ែអត់ទទួលទេម៉ែឲ្យឌីគុណឯងយកវិញតែខំហ្នឹងគេផ្ដាច់កូនគេមិនឲ្យឡើងផ្ទះទេលោកថាញោមអើយអាត្មាហ្នឹងបើឲ្យគេបានរឿងសិលរឿងធម៌ហ្នឹងឲ្យគេបានដល់អាដកពីគេវិញហ្នឹងដូចអត់ចេះសោះហ្នឹងវាមិននឹងដកមកមិនទេតើយកទៅឲ្យព្រះហ្នឹងថ្វាយព្រះហុចព្រះនៅណាទៀតហើយនោះនៅវត្តចេតពុនអញ្ចឹងទៅយកទៅព្រះនៅថងងាប់ហើយយកទៅព្រះឯណាទៀតគិតទៅសិលឲ្យគេបានដល់ដកវិញដកអត់កើតណាទៅតែហ្មងញោមដើរដើរទៅទៅជួបពួកប្រែតមួយក្រុមស្រាតននលញោមស្រាតននលប៉ុន្តែមានចំណីអាហារបរិភោគក៏អត់មានអីស្លៀកសោះឃើញសពុតខោអាវយកមកដាក់លើខ្លួនឆេះហើយក៏សួរប្រែតនឹងសួរថាណែបរោះឯងទៅណាថាទៅជួបព្រះបរោះអើយសួរឲ្យខ្ញុំផងខ្ញុំនេះកើតមកជាប្រែតអត់មានខោអាវស្លៀកប៉ុន្តែចំណីអាហារមានតើវិជាតិមុនជាស្អីឯហ្នឹងធ្វើដំណើរតទៅទៀតទៅជួបពួកតាមពិតពួកហ្នឹងវានៅលើដីប៉ុន្តែថ្ងៃហ្នឹងវាតំណែងឲ្យឃើញពួកប្រែតនិងពួកវិជាធម៌អីហ្នឹងវិជាធម៌មកក្រុមកាប់គ្នាហូរឈាមលហាមកាប់គ្នាទៅវិញទៅមកវិញទៅមកឈប់បានលែងកាប់ដើម្បីស៊ីម្ដងហូបបាយជាមួយគ្នាឆ្អែតម្ដងកាប់គ្នាទៀតដល់បរោះនឹងទៅជួបទៅបង្ហាញខ្លួននៅឃើញក៏សួរថាអើឯងទៅជួបព្រះសួរឲ្យគ្នាផងគ្នាវាមានទោសស្អីបានជាមកកាប់គ្នាហើយមានបាយហូបអញ្ចឹងធ្វើដំណើរទៅទៀតទៅជួបតម្រៃមួយស៊ីស្អីឡឡអត់កើតស៊ីស្លឹកឈើក៏ត្រួយត្រួយឈើមិនកើតរៀករុះរហូតស៊ីបានតែបលាស៊ីតែបលារហូតចេញពីតម្រៃនឹងទៀតទៅដល់ជួបពស់ថ្លាន់មួយនឹងជួបពស់ថ្លាន់មួយដេកនៅកវិនញោមណាដេកនៅពីលើដបោកនឹងកវិនអត់ទៅណាសោះដល់អញ្ចឹងទៅចេញពីពោះថ្លាននឹងទៀតទៅដល់នគរមួយមានស្ដេចត្រាញ់មួយមានកូន2នាក់អាកូន2នាក់ហ្នឹងសិតតែកំមុំសាយកែស្ដេចត្រាញ់ហ្នឹងក៏និយាយថាណែអ្នកនគរខ្ញុំនេះមួយឆ្នាំមួយឆ្នាំត្រូវតែនាំកូនរត់ពីមួយខែកន្លះខែទៅមួយខែបើមិនអញ្ចឹងទេកើតឧបទ្រពចង្រៃទៅសួរព្រះផងតាមមូលហេតុអីឯហ្នឹងទៅដល់ព្រះថាយកយកពុទ្ធាំងសរណង្កឆាមិហ្នឹងយកទៅថ្វាយព្រះផងយកកឆាមិថ្វាយព្រះទៅអង្គុយមើលមុខព្រះព្រះអង្គសម្ដែងឲ្យស្ដាប់ថែមព្រះអង្គសម្ដែងពីមនុស្សយើងនឹងមានមនុស្សស័កមនុស្សសោមនុស្សដេរិឆានមនុស្សសពេតតមនុស្សសេនេរយិកោរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តគំនិតដូចប្រែតអនាគតទៅទៅប្រែតរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តគំនិតដូចសត្វដេរិឆានអនាគតទៅទៅដេរិឆានស្ដាប់ចុះស្ដាប់ឡើងយូរយូរជ្រះថ្លាមើលទៅហើយម៉ែមកឡើងផ្ទះក៏ហើយទៅមិនបាច់ថ្វាយព្រះទេសុំសមាទានសិលថែមបណ្ដោយទៅធ្វើខ្លួនជាឧបាសកពីថ្ងៃហ្នឹងទៅត្មងទៅចឹងហើយសុំសមាទានកាន់សិល5ថ្វាយខ្លួនស្ដាប់ធម៌ព្រះហ្នឹងត្មងញោមលែងលែងទៅផ្ទះវិញស្រាប់តែនោះនឹកឃើញយករឿងនឹងមកសួរព្រះរឿងប្រែតអត់មានអីស្លៀកនឹងពីជាតិមុនមកនឹងស្រីស្រីមួយក្រុមនឹងមិនគិតធ្វើបុណ្យធ្វើទានអីទេមានទោសលួចខោអាវគេលួចខោអាវគេញោមបានជាកើតទៅជាកម្មពៀអត់មានអីស្លៀកប៉ុន្តែសម័យពេលមួយបានដាក់ចង្ហាន់លោកម្ដងណនឹងមួយទៅហើយទៅទៀតទៅជួបនៅពួកវិជាធរកាប់គ្នាហ្នឹងគេនិយាយពីសម័យពីដើមស្ដេចគេឲ្យឈប់មួយអាទិត្យឈប់ម្ដងឈប់ថ្ងៃសិលឲ្យយើងធ្វើបុណ្យទាំងអស់គ្នាគ្រប់ក្រសួងដូចយើងរាល់ថ្ងៃក៏ឲ្យឈប់ដែរថ្ងៃមាឃបូជាថ្ងៃវិសាខបូជាគេឲ្យយើងឈប់ថ្ងៃចូលឆ្នាំគេឲ្យយើងឈប់សម្រាប់ការងារដើម្បីធ្វើបុណ្យប៉ុន្តែឯងមិនគិតធ្វើបុណ្យទេឲ្យតែបានឈប់គិតរឿងអីផ្សេងឆែហើយជំនាន់ហ្នឹងគេឈប់ទៅបរោះមួយក្រុមហ្នឹងគេបញ្ជុលលមន់ដែរហើយបញ្ចូលមន់ដល់ថ្ងៃសិលហ្នឹងព្រះឲ្យឈប់ណែស្ដេចគេឲ្យឈប់ឈប់ម្ដងឈប់បានតែម្ដងអញ្ចឹងអញ្ចឹងបានជាកម្មពៀនឹងរហូតទៅគេឲ្យកើតជាវិជាធរកាប់គ្នានឹងឈប់បានតែម្ដងម្ដងអញ្ចឹងឯងបានទៅដល់តម្រៃនឹងស៊ីទៅបលាពពុទ្ធសំដែងថានឹងអ្នកកាត់ក្តីឲ្យគេពីមុនឲ្យតែនរណាឲ្យលុយឈ្នះនរណាឲ្យលុយឈ្នះធ្លាក់នរកធ្លាក់ប្រែតរងទុកអស់កាលយូរហើយមិនទាន់អស់កម្មពៀបានមកកើតជាតម្រៃស៊ីទៅបលាហ្នឹងហើយចុះស្ដេចត្រាញ់នោះអាម៉េចដែរស្ដេចត្រាញ់នឹងមកពីជាតិមុននឹងធ្វើស្រែធ្វើចំការចេះតែដុតព្រៃនឹងក៏អត់សមាទោស យើងដុតព្រៃព្យួរដីយើងស្មាទោសសត្វតូចសត្វធំកុំឲ្យកម្មពីឲ្យគាត់នឹងចេះតែពីដុតដុតទៅវាងាប់កូនសត្វតូចតូចនៅហ្នឹងអាសត្វហ្នឹងវាជេរដាក់ទំនាយឲ្យក្តៅក្រហាយបានជាមួយឆ្នាំទៅរត់ម្ដងឲ្យចុះពោះថ្លាន់នៅដេកខ្វិននឹងដបងនឹងអាមិនដែរថានឹងហើយជាសេដ្ឋីពីជាតិមុនដែលខ្លួនឯងបានធ្វើបុណ្យកប់កំណប់ទុកចេះតែកប់កប់ទុកដល់ឲ្យស្លាប់ព្រុសទៅកើតជាពោះថ្លាន់នៅកំណប់ហ្នឹងបានតែប្រហែលថ្ងៃញោមឲ្យថ្លាន់ហ្នឹងវាងាប់បរោះហ្នឹងត្រឡប់មកវិញស្ដេចត្រាញ់ហ្នឹងបកលកូនកំមុំសៅកែទាំងពីរហ្នឹងឲ្យបកលទ្រព្យសម្បត្តិឲ្យខ្លួនឯងចូលកាន់សិល8ត្មងឥឡូវហ្នឹងម៉ែក្មេកដេញពីផ្ទះបាញ់សត្វហ្នឹងមកឡើងនៅផ្ទះស្ដេចម្ដងបានធ្វើស្ដេចត្រាញ់ជំនួសឪពុកហ្នឹងបានប្រពន្ធពីរអាតម្រៃនោះក៏មកនៅជាមួយអាពួកប្រែតពួកវិជាធរដែលបានឃើញហ្នឹងក៏រត់មកនៅជាមួយជាបរិវារអាតម្រៃនោះក៏ស្លាប់នាំគ្នាទៅកាប់តបោកហ្នឹងឃើញសិតតែមាសពេជ្រមែនទៀតញោមណែរឿងរ៉ាវហ្នឹងហើយជារឿងសេដ្ឋីកើតជាសត្វពស់ដោយដែលគាត់បានសួរហ្នឹងអញ្ចឹងយើងឃើញដែរមានទ្រព្យបណ្ណាដោយអាចវិវត្តកំណើតទៅសត្វឯមួយទៀតនេះកើតទៅជាប្រែតហ្នឹងនិយាយពីយាយយាយពីរនាក់មកពីរកស៊ីចំនួនស្រុកឆ្ងាយហ្នឹងចោលប្លន់តាមផ្លូវយាយមួយក៏ឲ្យទ្រព្យភ្លាមឲ្យតែទុកជីវិតដល់ខ្ញុំរស់យាយមួយថាអញមកឲ្យញើសឈាមអញខំរដល់អញ្ចឹងចោលវាវាយវាយវាយទៅដើមយាយនឹងបោះទ្រព្យចូលក្នុងព្រៃអាចោលវារំឃើញវាយយាយនឹងតលងាប់ដល់ឲ្យយាយនឹងស្លាប់ទៅអារម្មណ៍ជាប់ជំពាក់កើតជាប្រែតនៅនឹងអញ្ចឹងទៅថាអាសាទ្រអូនបន្តទៀតអាកូននឹងវាខ្លាចអនន្តសេដ្ឋីនឹងមកសុំទានដល់ផ្ទះនឹងវាយំឪពុកឃើញកូនយំឃើញអ្នកសុំទានមកប្រើគេឲ្យវាយថាណែអ្នកសុំទានមកពីណាវាយទៅឲ្យយើងផ្ដាំថាមិនឲ្យឲ្យទាននេះគេខ្ជិលរកស៊ីប្រើគេវាយអូសបោះលើកំណសម្រាមព្រុសហើយញោមគិតមើលឪពុកខ្លួនឯងឥឡូវកូនប្រើឲ្យគេវាយអូសបោះចោលអញ្ចឹងអាជាតិមុនជាសេដ្ឋីជាតិនឹងជាអ្នកសុំទានមកសុំដល់អាទ្រព្យខ្លួនឯងនៅតែអត់បានទៀតនឹងអនន្តសេដ្ឋីបានព្រះអង្គយើងមកសម្ដែងធម៌ដល់នឹងមហាជនគេស្ដាប់ជ្រះថ្លាសម្រេចមគ្គផលលន់អនន្តសេដ្ឋីលេងឡងលេងឡងគ្មានយល់ធម៌អីមិនបន្តិចព្រោះមិនដែលស្ដាប់លោកទេសអត់មាននិស័យអញ្ចឹងនេះរឿងសេដ្ឋីទាំង5ហើយអញ្ចឹងខ្ញុំបកករណាអាត្មាភាពបានបញ្ជាអានិសង្សរឿងប្រែតទាំង5នេះចប់សពគ្រប់ហើយហើយសំណួរសួរបន្តទៀតថាសូមបញ្ជាក់ពីអានិសង្សរបស់ទុគតបរោះដែលបានទទួលបាតពីព្រះហើយក្លាយទៅជាសេដ្ឋីនោះហេតុអ្វីក៏អានិសង្សលឿនម្លេះសូមព្រះអង្គជួយបញ្យល់ឲ្យបានទូលំទូលាយទុគតបរោះជាអ្នកក្រធ្វើបុណ្យម្ដងប៉ុន្តែបានទៅជាអ្នកមានអានឹងមកពីហេតុអីគ្រាន់តែរឿងរ៉ាវនឹងបរោះនឹងវាក្រពេកគេចែកលោកមួយអង្គមួយអង្គយកមកធ្វើទានដល់តែជួបអ្នកគេកត់ឈ្មោះលោកគេហៅថាណែទុគតៈឯងក្រជាងគេយកឈ្មោះលោកមួយអង្គគេទៅឲ្យជាតិមុខជាតិក្រោយកុំឲ្យវាក្រអញ្ចឹងអឺដាក់ឲ្យខ្ញុំមួយផងដាក់មួយអង្គមកប្រាប់ប្រពន្ធណែខ្ញុំចោះឈ្មោះយកលោកមួយអង្គគេហើយចុះយើងបានលុយណាធ្វើតោះទៅស៊ីឈ្នួលសេដ្ឋីប្រពន្ធទៅបុកអង្គអមអង្គប្តីទៅរែកទឹកឲ្យគេបានលុយបានកាក់មកយប់ហ្នឹងដេកសឹងអំលក់បានរង្វាន់ច្រើនមកធ្វើចង្ហាន់លោកស្អែកព្រលឹមឡើងដាស់ប្តីឯងតោះទៅបេះបន្លែអាប្តីនោះទៅបេះបន្លែបដៅជ្រៀងបដៅសបាយអើមកអាយុមិនដែលបានធ្វើបុណ្យថ្ងៃនេះធ្វើចង្ហាន់លោកដើរបេះបន្លែមាត់ទលេទៅអាអ្នកនេសាទគេកំពុងអមទុកគេចឹងណែជ្រៀងស្អីក៏សបាយម៉េះយីលោកឆាន់ឥឡូវហើយបេះបន្លែហ្នឹងស្លប្រគេនលោកលោកឆាន់ឥឡូវហើយដល់ចឹងទៅថាអេមានលោកឯណាមកឆាន់បោះណែឯងសិតតែបន្លែសុទ្ធទេមិននេះដោតត្រីឲ្យយើងចាំយើងឲ្យពុទ្ធបរិស័ទទៅក៏ទៅដោតត្រីឲ្យគេទៅគេក៏បានឲ្យត្រីស្ពិននឹង4កប់នឹងភ្នោខ្សាច់បានអាត្រីនឹងយកមកធ្វើចង្ហាន់លោកដល់បានធ្វើរួចស្រេចកំពុងតែធ្វើធ្វើត្រេកអរអញ្ចឹងស្រាប់តែប្រអិននេះណោះក្តៅដល់ប្រអិនទៀតប្រអិនចុះមកដល់ប្រែកាឡាធ្វើជាអ្នកសុំទានគេអ្នកស៊ីឈ្នួលគេមួយយ៉ាងកាចាស់ត្រតមកដល់សុំសាពះប្រពន្ធលោកអើយខ្ញុំជាអ្នកក្រសុំសណ្ដោសជួយខ្ញុំផងខ្ញុំសុំស៊ីឈ្នួលហេស៊ីឈ្នួលស្អីបើមកស្រុកនឹងមានតែខ្ញុំក្រជាងគេទេអីមកស៊ីឈ្នួលខ្ញុំមានអីឲ្យធ្វើថាអាណិតខ្ញុំផងទៅខ្ញុំគ្មានអីហូបទេខ្ញុំសុំស៊ីឈ្នួលផងអើវាអត់ដូចតែគ្នាហ្នឹងឲ្យស៊ីឈ្នួលមិនឲ្យចេះអីហ្នឹងគ្មានចេះអីផងចេះតែស្លឲ្យស្លអំពេលយកបានលោកស្លធ្វើអីធ្វើចង្ហាន់លោកហ៎បើធ្វើចង្ហាន់លោកខ្ញុំអត់យកលុយទេចែកប៉ុនគ្នាមិនឯងឲ្យគេស្លហ៎អឲ្យស្លស្លទៅយើងចែកប៉ុនគ្នាប្រអិនខ្លែងខ្លាយមកចូលធ្វើចង់ភៅស្លឲ្យទៅមុនលោកមកចង់ឯនេះវឹងទៅដល់ជួបអ្នកកត់បជីមកលោកលោកលោកដែលបានខ្ញុំមួយអង្គខ្ញុំមកយកឲ្យមកលោកអីនោះគេមកអឺភ្លេចឲ្យឆឹងសម្លាញ់អើយសុំអភ័យទោសឲ្យគេអស់អាលីងទៅភ្លេចឲ្យឆឹងឯនេះឯនេះទុនជង្គង់អកគូតផាំងទៅដីអានីលយំហ្មងអ្នកឯងធ្វើឲ្យខ្ញុំវិនិច្ឆ័យមកជាតិខ្ញុំហើយខ្ញុំមិនដែលបានធ្វើបុណ្យទេខ្ញុំបានម្ដងហ្នឹងខប់មកម្សិលមិញពីអ្នកប្តីប្រពន្ធធ្វើការឲ្យគេវល់ល្ងាចដើម្បីបានចង្ហាន់លោកឥឡូវអ្នកឯងឲ្យខ្ញុំវិនិច្ឆ័យយំអានីលដីបរោះនោះភ័យហ្មងអ្នកឯងកុំឲ្យខ្ញុំបាបអីខ្ញុំសុំទោសខ្ញុំមានមធ្យោបាយមួយអ្នកឯងឡើងមកព្រះនៅវត្តមិនទាន់ទទួលពីណាទេឯនោះងើបតែឡើងមកលឺតែព្រះនៅវត្តបោះយកដៃបោះគូតហើយដេកសាច់ធ្លុបរត់វឹងតម្រងវត្តព្រះអត់ព្រមបើកទ្វារសេដ្ឋីកហបតីនៅកកនៅមុខគាត់ព្រះអត់ព្រមបើកទ្វារឯនេះរត់ជែកគេទៅមកទល់ខ្ញុំចូលនេះទៅណានេះខំខោអាមអៅថយចេញថយចេញហេស្អែងខ្ញុំចូលទៅដល់មាត់ទ្វារគាត់ព្រះអង្គខ្សឹប ព្រះអង្គអើយព្រះអង្គមិននគរនេះគ្មានពីណាក្រជាងខ្ញុំទៀតទេព្រះអង្គសូមព្រះអង្គអនុគ្រោះព្រះអង្គបើកទ្វារក្រេះហុចបាតមកឲ្យគ្រាន់តែឃើញបានបាតសេដ្ឋីទិញលក់ឲ្យគ្នាមកគ្នាឲ្យ100មួយថានេះឲ្យគ្នាមកគ្នាឲ្យ1000មកឲ្យគ្នាមកគ្នាឲ្យ10000ថាអស់លោកទាំងអស់គ្នាខ្ញុំមិនលក់ទេខ្ញុំមិនដែលបានធ្វើបុណ្យទេបើខ្ញុំបាននិមន្តព្រះបានម្ដងហើយខ្ញុំលក់បុណ្យឲ្យណែឯងខ្ញុំយក1000មកដល់ខ្ញុំចាយអស់ទៅមិនខ្ញុំជាអ្នកក្រទៀតដដែលមិនជាតិក្រខ្ញុំក្រទៀតដដែលទោះបីខ្ញុំលំបាកយ៉ាងណាក៏ធ្វើឲ្យតលបានដែរស្ដេចថាអាមាត្យមិនបាច់ទៅដើមយកវាទៅតាមផ្ទះវាទៅចាំមើលទៅវាទទួលចង្ហាន់ព្រះជាងទទួលចង្ហាន់ព្រះវាហើយចាំយាងព្រះចូលវាំងតែអង្គុយចាំក្បែរហ្នឹងដល់ទៅពេលទៅដល់ផ្ទះគាត់នឹងវាទៀបទៅដើរទៅតែមិនអោនពងចើមដល់តែព្រះយាងទៅអាចជើងទៅសហើបបន្តិចអាដីខងបន្តិចចូលទៅគង់អញ្ចឹងទៅប្រអិនខ្លែងខ្លាយគេធ្លោដាក់ទឹកប៊ីចេងទឹកដល់តែបើកទៅគ្របឆ្នាំងខ្វេះមកញោមកវាហុយអាផ្សែងនឹងទៅឈ្ងុយឈ្ងុយដល់មនុស្សវាមិនដែលស្គាល់អារសជាតិម្រេចខ្ទឹមប៊ីចេងទឹកមកឋានប្រអិនណាញោមហើយអញ្ចឹងទៅឈ្ងុយហើយស្ដាច់ហើយនឹងអាមាត្យអង្គុយទៅនឹងថាចាំមើលឲ្យព្រះទទួលហើយនាំយកទៅវាំងឥឡូវមិនបាច់នាំទៅឯណាទេវាទ្រាំមកសឡគេមិនបានហូរទឹកមាត់ខ្ពៀកខ្ពៀកខ្ពៀកមកទៅអូយមកហូបស្អីគេវាមិនដែលស្គាល់សោះក្លិនហ្នឹងដល់ចឹងទៅក៏នាំគ្នាទៅវាំងវិញទៅឯនេះទទួលចង្ហាន់ថ្វាយព្រះអង្គរួចស្រេចក៏ជូនព្រះអង្គទៅវាំងវិញទៅបានធ្លាក់មាសមកប្រាវប្រាវប្រអិនចងរឹតឲ្យធ្លាក់មាសមកប្រាវប្រាវហើយចឹងរឹតទទួលស្ដាច់ប្រពន្ធដឹកដៃកូនចេញក្រៅផ្ទះមកមើលឲ្យមាសមកពីណាអានេះមិនហ៊ានយកទៀតតែប្តីហ្នឹងទទួលស្ដាច់ថាព្រះអង្គផ្ទះខ្ញុំព្រះអង្គធ្លាក់មាសលើដបូលបានស្ដាច់ថាអាណាទើនឹងផ្ទះណែឯងយកអាណាហៀចេញកើបយកមកវាំងបានតែងតាំងណែឯងមកធ្វើជាសេដ្ឋីមកលែងធ្វើអ្នកក្រឲ្យតំណែងជាសេដ្ឋីរួចទៅឲ្យទៅនៅអាដីកន្លែងសេដ្ឋីចាស់គេកាប់កសាងសំណង់ផ្ទះធ្វើវិឡាថ្មីហ្នឹងញោមកាប់ដីនឹងធ្វើវិឡាធ្វើវិមានថ្មីកាប់កាប់ទៅចំអាកំណប់ចាស់គេប្រមាណកេះប្រមាណពីងនៅក្នុងទៀតយកតំណែងហ្នឹងទទួលស្ដាច់តែថាអើអានោះបោះឯងណែឯងយកទៅណែហើយដល់អញ្ចឹងទៅបានមានសុខសប្បាយគេសួរគេថាម៉េចក៏បន់ច្រើនម៉េះធ្វើតែម្ដងសោះហើយស្រាប់តែវាឡើងជាសេដ្ឋីនឹងបច្ចុប្បន្នអានឹងមកពីអីសំណួរនឹងមានច្រើនគេថាស្ដាប់ធម៌តែមួយគេថាសម្រេចមគ្គផលធ្វើបុណ្យតែមិនបន្តិចបានសម្រេចមគ្គផលលឿនលឿនស្ដាប់ធម៌អីហើយឥឡូវធ្វើកឋិនរាល់មួយឆ្នាំមិនក៏មិនឃើញបានទៅឋានសួគ៌ទេវតាភ្លាមហើយឥឡូវញោមបើធ្វើកឋិនមួយនឹងញោមចង់ទៅទេវតាស្អែកអត់ចង់ទៅកើតអត់អាត្មាជឿថាមិនស្រួលអេចាំឲ្យវាស្លាប់តាមសម្រួលសិនទៅបើស្លាប់ទៅស្អែកមិនតាន់ទេហើយយើងក៏មិនតាន់ចង់ដែរប៉ុន្តែអញ្ចេះនិយាយពីសម្បត្តិរបស់គេយើងអត់ដឹងថាម្នាក់ម្នាក់មានលុយប្រមាណទេឧបមាថាព្រះគ្រូវ៉ាន់ចិន្តាដើរចែកបច្ច័យញោមញោមម្នាក់10000ម្នាក់10000ដូចគ្នារួចចែកហើយរាប់សរុបលុយញោមម្នាក់ម្នាក់តើមានប្រមាណញោមខ្លះឃើញ100000ញោមខ្លះ200,000ញោមខ្លះ1លានញោមខ្លះ20000ញោមមាន1លាន9សែនមុនហើយគេចែក10000ទៀតទៅ1លាន99,000មុនហើយញោមបាន2លានបាត់ហើយញោមណានោះបាន99,000ដែរទទួល10000នឹងទៀតបាន1លានហើយញោមខ្លះមានតែ10000ទេគេឲ្យ10000ទៅបានតែ20000ហ្នឹងអញ្ចឹងញោមឃើញដែរក្រោយពីចែក10000ស្មើគ្នាហើយលទ្ធផលដែលទទួលអត់ដូចគ្នាទេអ្នកខ្លះបាន1លានអ្នកខ្លះបាន2លានមកពីលុយចាស់របស់គេមានស្រាប់យើងអត់ដឹងយើងអត់ដឹងថាលុយនៅកប៉ាវគេប្រមាណទេយើងថែមតែ10000ទៀតទៅគេនឹងឡើងលុយគេទៅទៀតយ៉ាងណាមិញប៉ុននឹងអញ្ចឹងដែរញោមទឹកពីងគេយើងអត់ដឹងទឹកពីងគេមានប្រមាណផងយើងចាក់តែមួយផ្តិលទៅគេពេញល្មមរួចយើងពីងយើងទៅទេនឹងចាក់10ផ្តិលមិនទាន់ពេញផងហើយទៅប្រៀបធៀបមិញបច្ចុប្បន្នហ្នឹងគេក្រមែនប៉ុន្តែប៉ុនចាស់គេមានវាមិនទាន់ឲ្យផលវារងចាំតែបន្តិចទៀតវាឲ្យផលដល់តែចាក់តែបន្តិចទៅវាឲ្យផលដូចទឹកគេចិត្តពេញពីងអញ្ចឹងថែមតែបន្តិចទៅពេញយេហើយចឹងសំណួរដែលគេផ្ញើមកសួរខ្ញុំកណាហ្នឹងគឺទូនាទីខ្ញុំកណាមកតពណ៌ហ្នឹងចប់ប៉ុណ្ណឹងហើយប្រគុណម្ចាស់សូមនិមន្តជ្រាប សាធុសាធុអរប្រគុណចំពោះព្រះអានន្ទដែលបានបកស្រាយរំគេសេចក្តីតាកតងនៅក្នុងសំណួររបស់ញាតិញោមដែលបានសាកសួរមកក្នុងកម្មវិធីបុណ្យកឋិនទានអានន្ទបានឆ្លើយហោហែរួចរាល់អស់ហើយឥឡូវភារៈភ្នាក់ងារទូនាទីសម្រាប់ខ្ញុំព្រះករុណាអាត្មាដែលមានងារជាកសបៈបានលើកបញ្ហាសាកសួរចំពោះព្រះអនុរុទ្ធនិងលើកបញ្ហាសាកសួរចំពោះព្រះអានន្ទសន្មត់បញ្ចប់ប៉ុណ្ណេះប៉ុន្តែបន្តបន្តទៅទៀតនេះខ្ញុំព្រះករុណានឹងលើកនៅបញ្ហាសាកសួរចំពោះអលប្រកេនទូនាទីបើចែកទូនាទីគ្នាហើយណាទូនាទីទៅព្រះអានន្ទដើម្បីសាកសួរនៅបញ្ហាចំពោះព្រះរាហុលនិងព្រះកាលែនថែជាបន្តទៅទៀតអញ្ចឹងញាតិញោមទ្រាំបន្តិចទៀតទៅណាប្រហែលជា2ម៉ោងទៀតចប់ហើយអញ្ចឹងព្រះភ្នាក់ងារប្រគល់ឲ្យព្រះអានន្ទហើយសូមអារាធនានិមន្តចាប់ក្បាលមេក្រូឡើងដើម្បីលើកនៅបញ្ហាដណ្ដឹងសាកសួរចំពោះព្រះរាហុលនិងព្រះកាលែនថែជាបន្តបន្តទៅទៀត ចែកជូនញាតិញោមនៅក្នុងកម្មវិធីបុណ្យនេះព្រោះពេលវេលាយើងកាន់តែល្ងឹតទៅហើយខាងក្រៅក៏រៀងល្ងឹតខាងក្នុងក៏រៀងល្ងឹតមើលមុខគ្នាលេងចង់ឃើញហើយបើអញ្ចឹងសូមអារាធនាព្រះអានន្ទលើកបញ្ហាសាកសួរបន្តបន្តសូមអារាធនានិមន្ត អោប្រគុណម្ចាស់ហើយខ្ញុំកណាឃើញថាបានចប់ហើយខំអរួចខ្លួនខំចាក់ទឹកតែឥឡូវវាដល់វេនអាត្មាត្រូវសួរជាបន្តទៀតចឹងអាត្មាភារៈថ្ងៃហ្នឹងច្រើនមែនឥឡូវដល់វគ្គអាត្មាសួរនេះទៅនោះមិនវែងទេយកទៅអានេះយកនេះហើយឥឡូវហ្នឹងអារឿងខែ5ហ្នឹងវាអញ្ចឹងបានអាត្មាហ្នឹងវាមិនសូវចង់ឲ្យមានទេសនាខែ5ហ្នឹងទេពីព្រោះជួនកាលវាយូរពេកច្រើននិយមតែមុនលោកទេសខែ2 8ឆ្នាំទៅកឋិនអាត្មាខែ5ដែរប៉ុន្តែតែខែ5វាយូររួចដល់ឲ្យវាយូរចេះតែខ្លាចបារម្ភតែយាយតាហ្នឹងអង្គុយមិនបានយូរឥឡូវហ្នឹងសូរិយាវាទុនទេជ្រេទុនទៀតរៀបអស់ស្ដងគុតអលុតប្រសូសែងអំពីផែនផសធាទៅហើយហើយតើញោមញាតពុទ្ធបរិស័ទនឹងនៅចាំបានហើយអត់សារិកាចូលដេកសេកចូលទំនំខ្មុំចូលប្រកងយាយតាតំណងជាចុកជើងពីខោសងយើងក៏ចុកជាកេះចុកជាគង់ហើយបើមានអ្នកចង់រំវងម្លេះគេកំពុងតែស្រឿជាកេះហើយបើយើងគិតតែប្រឆេះមិនព្រមប្រឈប់ដល់តែយប់ស្មាននេះកូនកូនមកកេះពីក្រោយខ្នងម៉ែឯងកុំនៅជឿលបងតោះយកបាយទៅផ្ទះបើអញ្ចឹងទេអីសួរមតិញោមសិនឲ្យអាត្មាសួរទៅទៀតឬក៏បញ្ចប់ប៉ុណ្ណេះញោមសួរទៀតណាបើអញ្ចឹងសួរបន្តិចទៅវគ្គជាបន្ទាប់នេះសួរប្រគ្រូវត្តលង្កាដែលដើរតួនាទីជាព្រះរាហុលរាហុលគឺជាបុត្ររបស់ពពុទ្ធប៉ុន្តែមានពេលមួយមិនដឹងរឿងអីទៅសឹងក្នុងប្រគុណហើយរាហុលនេះមិនដឹងជាបុត្រពពុទ្ធមែនឬក៏យ៉ាងណាទេប៉ុន្តែមើលពណ៌សម្បុរទៅដូចជាមិនមែនមកពីឥណ្ឌាទេក៏មិនដឹងអញ្ចឹងរាហុលនេះមកពីលង្កាមិនមែនមកពីឥណ្ឌាទេទទួលភារៈផ្នែកខាងបុណ្យកឋិនគាត់បានសួរនេះបុណ្យកឋិនវត្តកំពង់ពពិលមួយកឋិនវត្តជើងព្រៃមួយកឋិនវត្តកដឹងមួយកឋិនវត្តឋានមួយកឋិនវត្តតមឹមមួយកឋិនទាំង5វត្តតើគាត់ធ្វើកឋិនទាំង5វត្តហ្នឹងគាត់បានទៅកើតជាទេវតាដែរឬអត់សូមនិមន្តឆ្លើយ រតនតយ៉ាងវន្ទាមិខ្ញុំព្រះករុណាសូមក្រាបនមស្ការចំពោះប្រជុំ3នៃប្រត្រៃរតន៍ញោមញាតជាពុទ្ធបរិស័ទអាឡូតួនាទីតំណែងដោះស្រាយកឋិនទាំងអស់ត្មងឯនេះញោមធ្វើកឋិនមិញរាប់ទៅឃើញមាន5វត្តតើបានទៅកើតជាទេវតាមែនឬក៏មិនមែនចម្លើយសូមឆ្លើយថាមែនហើយនឹងមិនមែនសូមជ្រាប មែនហើយនឹងមិនមែនសូមជ្រាបមែននឹងអាម៉េចហើយហេតុអីបានជាមែនហេតុអីបានជាមិនមែនសូមនិមន្តឆ្លើយបន្តិចទៀតបានជ្រាប តសៈវចនំអហង្សត្វាញោមអើយប្រែជើងប្រែដៃឲ្យហើយដល់កងពាន់ទី4ណាអាត្មាសម្លឹងមើលក្នុងសាលាឃើញញោមប្រែព្រួយពី3ដងក៏ប៉ុន្តែចម្លែកញោមមួយអត់ប្រែហ្មងលិតជង្គង់រហូតហើយអាញឹមឲ្យប្រព្រំតតសើទៅហ្មងអាញឹម និយាយចឹងនៅតែគាត់នៅតែគាត់មិនសោចទៀតញោមនោះ ពុទ្ធបរិស័ទទាំងឡាយចម្លើយដែលឆ្លើយថាធ្វើបុណ្យកឋិនហ្នឹងតើកើតទេវតាមែនឬក៏មិនមែនមានពេលខ្លះណាអ្នកធ្វើបុណ្យកឋិនទៅកើតមែនហើយមានពេលខ្លះក៏មិនបានទៅកើតជាទេវតាដែរដោយសារអីថាដោយសារចេតនាជាកង្ក្រោយហើយឧទាហរណ៍ថាដូចយ៉ាងសទ្ធិដោយដែលដេចគុណបានលើកពីខាងដើមមិញធ្វើបុណ្យមួយកណោពីរកណោអីចឹងទៅក៏ប៉ុន្តែអបរាបរចេតនាឬថាបច្ឆមជីវ័នរបស់យើងធ្វើបុណ្យមួយកណោពីរកណោក៏ប៉ុន្តែថារៀមស្លាប់ទៅនឹកឃើញកូននឹកឃើញចៅនឹកឃើញប្តីនឹកឃើញស្រីនឹកឃើញទ្រព្យសម្បត្តិមានវិញ្ញាណទាំងអត់វិញ្ញាណនឹកឃើញម៉ូតូស៊ីក្លូកង់ឡានសពបែបយ៉ាងអីចឹងទៅនៅជាប់ចម្ពាក់វៈវិនហើយធ្វើបុណ្យប្រប៉ុន្មានក៏ដោយញោមញាតិជាពុទ្ធបរិស័ទតែបើនឹកឃើញតែរឿងអាក្រក់ទៅកើតកន្លែងអាក្រក់មុនមានអគ្គមហេសីស្ដេចមួយរូប គាត់ធ្វើបុណ្យច្រើនណាស់គាត់មិនដែលធ្វើបាបទេក៏ប៉ុន្តែថាថ្ងៃមួយប្រព្រឹត្តអាក្រក់កើតកាមេសូមច្ឆាចារៈមានន័យថាប្រព្រឹត្តកន្លងពរាជាចូលទៅទាន់ថានាងប្រព្រឹត្តកាមេសូមច្ឆាចាយដល់ពរាជាអគ្គមហេសីថាអត់ទេព្រះអង្គខ្ញុំម្ចាស់អត់មានប្រព្រឹត្តអញ្ចឹងទេបើមិនជឿព្រះអង្គចូលទៅក្នុងបន្ទប់ទឹកហ្នឹងដល់តែចូលឲ្យព្រះអង្គចូលទៅបន្ទប់ទឹកហ្នឹងចោតប្រកាន់ថាព្រះអង្គប្រព្រឹត្តកាមេដែរញោមញាតជាពុទ្ធបរិស័ទគ្រាន់តែពលមួយបង្កាច់ប៉ុណ្ណឹងដេកមិនលក់ផ្ទុំមិនលក់បក់មិនលហើយសោយក៏វាមិនបានចេះតែស្គមរិញរៃទីបំផុតបានសោយសវណ្ណគតទៅទៅកើតឯណាញោមទៅកើតនរកអស់7ថ្ងៃទៅកើតនរក7ថ្ងៃណាគ្រាន់តែភូតផលកុហកប្តីតែប៉ុណ្ណឹងអីចឹងទេរឿងបុគ្គលដែលបានធ្វើបុណ្យកឋិនហ្នឹងញោមបើញោមបានកើតអបរាបរចេតនាជាខាងក្រោយលោកប្រៀបឧបមាបីដូចជាដុំសម្លៃអញ្ចឹងដុំសម្លៃហ្នឹងបើជាដុំសម្លៃទៅទេដល់តែប៉ើងតាមខ្យល់ទៅវាប៉ើងឡើងលើអាកាសទៅក៏ប៉ុន្តែថាដល់តែវាពាល់ត្រូវធូលីហ្នឹងក៏ច្រើនមានដុំថ្មផងមានអីផងវាធ្លាក់ចូលទៅក្នុងទឹកលិចលងចោះទៅជាលំដាប់អត់ឡើងមកវិញទេបុណ្យរបស់អស់លោកអស់អ្នកជាពុទ្ធបរិស័ទដែលខំសែនសំតិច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 រហូតដល់បានធ្វើធំហ្នឹងកើតចេតនាជាខាងក្រោយបើនឹកឃើញបុណ្យបានទៅកើតកន្លែងបុណ្យមុនមានឱកាសញោមណាបើយើងបានទៅកើតកន្លែងបុណ្យយើងមានឱកាសបានធ្វើបុណ្យបន្តទៅទៀតតែបើគិតថាបើយើងបានទៅកើតកន្លែងបាបមាននរកប្រែតទេរឆានអសុរកាយយើងមានឱកាសពេលវេលាឯណាបានធ្វើបុណ្យតើអត់ទេពិតជាលំបាកយ៉ាយ៉ាប់ហើយភន្ទេអនន្តៈបពិតព្រះអនន្តដ៏ចម្រើនអីចឹងទេបានជាលើកឡើងពីខាងដើមថាអ្នកធ្វើបុណ្យនឹងទៅកើតជាទេវតានឹងក៏មានមិនបានទៅកើតជាទេវតាក៏មាននឹងអាស្រ័យលើចេតនាជាខាងក្រោយបំផុតនៅអង្គម្ចាស់សូមនិមន្តជ្រាប កណាអរគុណណាស់បរិហុលហេតុតែគេជាបុត្ររបស់ពពុទ្ធហើយចឹងឯងបានជាគេឆ្លាតដឹងរឿងខ្ទេចខ្ទីញោមហើយលឺអាចារ្យខ្លះថាអ្នកណាបានធ្វើកឋិន7វត្តជាតិក្រោយបានទៅទេវតាបានរឿងពិតមែនទែនមិនបាច់7វត្តទេតែមួយវត្តក៏ដោយតែសាលដកមួយក៏ដោយឲ្យតែចិត្តជ្រះថ្លាក៏អាចទៅទេវបុត្រទេវធីតាបានដែរព្រះគុណម្ចាស់គេថាមនុស្សក្មេងធ្វើកឋិនឆាប់ស្លាប់អ្នកមានតឡងមិនទាន់មានតឡងមិនឲ្យធ្វើកឋិនទេមិនទាន់មានតឡងមិនឲ្យទូលត្រៃទេហើយបើសិនជាមិនទាន់មានតឡងបើចង់ធ្វើកឋិនចេញតលុយទៅឲ្យអ្នកផ្សេងគេទូលឲ្យណាវាមានចេះទៀតហើយគេថាបើក្មេងធ្វើឆាប់ស្លាប់អញ្ចឹងខ្ញុំកណាចង់ដឹងថាតើអាយុចាប់ពីប្រមាណទៅបានអាចធ្វើកឋិនបានសូមនិមន្តប្រាប់ ភន្ទេថេរៈហើយចុះមនុស្សអាយុប្រមាណធ្វើកឋិនបានញោមបើសម្លឹងមើលពេញមួយសាលាហ្នឹងវាស់អាយុមិនបានអីចឹងទេបើសម្លឹងមើលក្នុងមង្សចក្ខុឃើញស្រាប់ថាអាយុប្រមាណក៏ធ្វើបុណ្យបានដែរកុំឲ្យតែស្លាប់សំជ្រាប អរគុណណាស់ហើយចុះគេថាឥឡូវលោកថាអាយុប្រមាណក៏ធ្វើបុណ្យបានដែរចុះគេថាក្មេងធ្វើកឋិនឆាប់ស្លាប់នោះតើវាឆាប់ស្លាប់មែនឬក៏យ៉ាងម៉េច អាហ្នឹងវើហ៎ធ្វើកឋិនពីក្មេងឆាប់ស្លាប់ឆាប់ស្លាប់មែនណាញោមហ៎ហើយចុះញោមញោមខ្លះធ្វើកឋិនប្រមាណវត្តហើយមិនក៏បច្ចុប្បន្នវែងម្លេះហើយចុះក្មេងៗខ្លះនៅក្នុងផ្ទៃបានតែមួយខែពីរខែហ្នឹងសិតតែធ្វើកឋិនហ្នឹងស្លាប់បាត់តាំងពីក្នុងផ្ទៃម៉េះហើយអ្នកខ្លះលងទឹកស្លាប់ទាំងក្មេងៗហ្នឹងសិតតែបានធ្វើបុណ្យកឋិនអត់ទេញោមញាតជាពុទ្ធបរិស័ទរឿងធ្វើបុណ្យកឋិននេះបើនិយាយអំពីសេចក្តីស្លាប់ហ្នឹងវាមានហេតុភេទរបស់វាដែលត្រូវស្លាប់មួយនោះគេថាស្លាប់ដោយសារអស់បុណ្យអមួយទៀតនោះស្លាប់ដោយសារអស់កម្មមួយទៀតគេថាអស់ទាំងបុណ្យផងកម្មហ្នឹងគឺអាយុអស់ទាំងបុណ្យផងអស់ទាំងអាយុផងហើយមួយទៀតនោះដោយសារមានកម្មហ្នឹងចូលទៅកាត់ផ្ដាច់នៅតនេតនេស្ងៀមស្ងៀមទេក៏មិនដឹងថាគ្រាប់បែកនោះផ្លោងមកពីណាខ្ទាតបែកត្រូវស្លាប់បាត់ទៅនៅអង្គុយមាត់ផ្ទះឯណាឯណីនោះទេស្រាប់តាឡាននោះមិនដឹងថាវាផ្លោងពីតាណាមកគេចុះពីផ្លូវមកបុកអាផ្ទះហ្នឹងលំបាត់បង់អាយុជីវិតស្លាប់ទៅអញ្ចឹងទៅវាមានហេតុមានភេទវាដែលត្រូវស្លាប់ហើយមនុស្សដែលគេលើកឡើងថាមនុស្សអ្នកធ្វើបុណ្យកឋិនពីក្មេងហ្នឹងវាឆាប់ស្លាប់មិនមែនទេហើយចុះនាងវិសាខាធ្វើបុណ្យតាំងពីអាយុ7ឆ្នាំរស់នៅដល់អាយុ120ឆ្នាំនៅអង្គុយប្រឡំប្រឡំជាមួយចៅហ្នឹងស្អាតដូចចៅដែរណានាណាក៏គេច្រឡំទល់នាងក្រោកឡើងលាន់អឹសយកដៃជាប់ជង្គង់បានហ្នឹងទៅនេះតើនាងវិសាខាឯងមើលច្រឡំបែកព្រាទាំងអស់បើស្អាតទាំងអស់គ្នាអញ្ចឹងអីចឹងទេនេះគ្រាន់តែជាពាក្យគេលើកឡើងទេ គេថាតហរាបច្ចយេវុធាយេចពាលាយេចបណ្ឌិតាអទ្ធាចេវតលិទាចសពេមច្ចុបរាយនីមានក្តីក្រក្តីក្ដុំពីសទ្ធិអ្នកមានអ្នកក្របុគ្គលពួកនឹងកិច្ចវេះជាផុតពីស្លាប់ទេថាអត់កិច្ចវេះជាផុតបានទេសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងទាំងអស់គ្រាន់ថាមិនដឹងថាពេលណាតែប៉ុណ្ណោះអាស្រ័យលើហេតុ4យ៉ាងនឹងឯងឥឡូវបើយើងបានមកក្មេងហើយនាំគ្នាធ្វើបុណ្យទៀតទៅគេថាសពបុណ្យបញ្ចូលបន្ថែមបើយើងបានធ្វើបុណ្យបន្ថែមទេវាជួយឲ្យយើងចម្រុងចម្រើនដែរបើថាបុណ្យវានឹងប្រុងអស់ទេយើងមានបុណ្យទៀតចាយវាយបុណ្យនឹងទៅទៀត ភន្ទេបពិតព្រះអានន្ទដ៏ចម្រើនឯចឹងទេអ្នកធ្វើបុណ្យពីក្មេងដែលឆាប់ស្លាប់នេះក្រន់តែជាពាក្យគេថាតែប៉ុណ្ណោះបើមើលក្នុងហេតុដែលនាំឲ្យស្លាប់អត់មានហេតុណាមួយដែលក្មេងធ្វើបុណ្យកឋិនបានអាយុស្លាប់នោះទេណាអម្ចាស់សូមនិមន្តជ្រាប អរគុណណាស់ព្រះរាហុលហើយចឹងកិច្ចមិនផុតពីស្លាប់ទេអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់សេដ្ឋីកហបតីកដុំពីរក៏គង់តែមរណੰកិច្ចមិនផុតពីស្លាប់ប៉ុន្តែគេថាក្មេងធ្វើកឋិនឆាប់ស្លាប់គឺគេថាទេមិនមែនព្រះថាទេតាមពិតអ្នកដែលឆាប់ស្លាប់មកពីវាអស់បុណ្យឯបានធ្វើកឋិនពីក្មេងគឺសពបុណ្យបញ្ចូលបន្ថែមអាយុវែងដោយវិសាខាហើយមួយទៀតថាមិនទាន់មានប្រឡងគេមិនទាន់ឲ្យធ្វើកឋិនតាមពិតមកពីគេចង់ឲ្យយើងគិតគូរកូនចៅផងទេបើយើងអាចធ្វើបុណ្យកើតក៏ធ្វើទៅចឹងណាវាមិនមែនក្មេងធ្វើបុណ្យទៅអាយុខ្លីឆាប់ស្លាប់ឲ្យអត់ទេព្រះអត់បានថាអញ្ចឹងទេប៉ុន្តែមួយទៀតគេថាមិនថាស្លាប់ទេឥឡូវនេះវាចេញពាក្យមួយទៀតមានក្មេងមួយប្អូនសុករិនខលពីប្រទេសកូរ៉េមកថាគាត់នឹងចង់ជាវព្រះទៅដាក់វត្តណានោះពីរអង្គប៉ុន្តែគេថាកុំឲ្យជាវព្រះយើងក្មេងអញ្ចឹងដាក់រស៊ីអត់ឡើងណែមួយហើយមួយទៀតគេថាមនុស្សយើងនៅក្មេងមិនទាន់មានប្រឡងហ្នឹងគេឲ្យធ្វើកឋិនបានប៉ុន្តែគេមិនឲ្យទូលត្រៃទេបើទូលត្រៃទៅវាដាក់រស៊ីអត់ឡើងចេះអាពីមុនឮថាស្លាប់អាយុខ្លីឥឡូវវាលែងអាយុខ្លីវាទៅជាដាក់រស៊ីមិនឡើងតាមពិតពាក្យហ្នឹងសិតតែជាចចាមអារាមទាំងអស់ញោមពាក្យថាដាក់រស៊ីមិនឡើងដាក់ហ្នឹងគឺរាសីវាធ្លាក់រាសីហ្នឹងគឺកំណោបុណ្យហើយវាកំណោបុណ្យវាទៀបហ្នឹងហើយបានវារស៊ីមិនឡើងឥឡូវយើងកំពុងតែធ្វើបុណ្យកំពុងតែបង្កើនកំណោបុណ្យយើងតាបាននិយាយថកែនៅពេញណាគាត់ប្រាប់អាត្មាគាត់ថាដេចគុណណាខ្ញុំកណាជឿណាឲ្យតែខ្ញុំកណាធ្វើបុណ្យការងារខ្ញុំកណារស៊ីឡើងស្រើតស្រើតចឹងខ្ញុំកណាជឿចឹងមនុស្សយើងរាសីធ្លាក់មកពីវាខ្វះបុណ្យដែលយើងធ្វើបុណ្យរាសីឡើងវិញជាព្រះជាអីហ្នឹងសុខសប្បាយណាស់គុណម្ចាស់ហើយមួយទៀតខ្ញុំកណាឆ្ងល់កឋិនទានជាទានបែបណាជាសង្ឃទានឬក៏ជាបដិបុគ្គលិកទានសូមរតនាឆ្លើយ តសវចនំអហង្សុទ្វាកឋិនទាននេះអម្ចាស់ចាត់ចូលក្នុងសង្ឃទានសូមនិមន្តជ្រាបបីបានបុណ្យច្រើនយើងត្រូវធ្វើកឋិនឲ្យកើតជាសង្ឃទានបើធ្វើបដិបុគ្គលិកទានមិនបានបុណ្យច្រើនទេតើធ្វើជាសង្ឃទានឲ្យបានបុណ្យច្រើនធ្វើរបៀបម៉េចសូមនិមន្តប្រាប់ធ្វើរបៀបកឋិនអញ្ចឹងទៅសូមជ្រាបរបៀបកឋិននឹងធ្វើម៉េចខ្លះទៅសូមប្រាប់ញោមញាតពុទ្ធបរិស័ទនោះល្អខាងអាត្មាដូចគេអត់រៀបអញ្ចឹងទេអារបស់ដែលគេរៀបអញ្ចឹងគេហៅថាសង្ឃឹកគេសម្រាប់ទទួលដាក់របស់របរច្រើនអញ្ចឹងទៅតែសង្ឃឹកខ្លះគេមានជើងសម្រាប់សែងតែសង្ឃឹកយើងនេះធំពេកសែងមិនរួចដាក់ឲ្យមកល្វែងសាលាហ្មងអញ្ចឹងទេកឋិនថ្ងៃនេះច្រើនណាស់បានជាចាត់ចូលក្នុងសង្ឃទានញោមញាតជាពុទ្ធបរិស័ទវាចម្លែកប្លែកពីទានដតីដតីអីចេះបណ្ដាទានផ្សេងផ្សេងមានបច្ច័យ4មានវេដាពឹស្ដាបាំងស្កលឆាសពបែបយ៉ាងទាំងអស់ហ្នឹងចម្លែកអំពីរឿងកឋិនយើងវេប្រគេនលោកថ្វាយប្រគេនលោកប្រគេនអង្គណាក៏តបានមួយអង្គក៏តបានពីរអង្គក៏តបានដាច់វសាក៏ដោយមិនដាច់វសាក៏ដោយសាមណេរក៏ដោយភិក្ខុក៏ដោយចាស់ក៏ដោយក្មេងក៏ដោយប្រគេនបានទាំងអស់ដល់អសង្ឃទានតាក់ទងនឹងរឿងកឋិនហ្នឹងចម្លែកតែមកដល់កឋិនយកទៅវេញោមញាតមានគ្រឿងស្បង់ស្បាយត្រៃជីវរល្មមគ្រប់គ្រាន់អាចធ្វើកឋិនបានហើយយកទៅវេប្រគេនព្រះសង្ឃដល់ឲ្យយកទៅវេប្រគេនព្រះសង្ឃហើយទាំងប្រគេនក៏មិនបានប្រគេនដែរគ្រាន់តែយកទៅដាក់កដាលជំនុំសង្ឃវេប្រគេនសង្ឃតអ៊ីម៉ាំងភន្ទេកថិនជ័យវរាំងកថិណាំងអដ្ឋរិតុងបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនសូមទ្រង់ទទួលនៅសម្ពុតកឋិនដើម្បីក្រាលក្រងជាកឋិនគ្រាន់តែប៉ុណ្ណឹងចប់អត់មានព្រះអង្គណាមួយលើកដៃទៅទទួលទេសូម្បីតែវាចាហ្នឹងក៏មិនវាចាដែរ លោកថាបដកណកិច្ចចាំងណាថេកិច្ចដោយការទទួលសម្ពុតកតនរបស់ញោមញជាពុទ្ធបរិស័ទរបស់បដកកាហ្នឹងអត់មានហ្មងអង្គណាក៏ទទួលកាន់បានអង្គណាក៏ទទួលកាន់បានហ៊ានដល់អង្គណាទទួលកាន់កឋិនហ្នឹងคล้ายទៅជាបាដេបុគ្គលិកទានមានន័យថាទានដែលត្រូវបានអំណាចផល្លានិសងច្រើនធ្លាក់មកតិចហ្មងគ្រាន់តែអង្គណាកាន់ហ្នឹងណាវាទៅជាបាដេបុគ្គលិកទានឬក៏ថាចង់ធ្វើកឋិនល្មមល្មមប្រគេនលោកតាប្រគេនលោកក្មួយប្រគេនលោកកូនប្រគេនលោកគ្រូសក្រាចប្រគេនលោកគ្រូសោតប្រគេនអង្គនេះប្រគេនអង្គនោះធ្វើកឋិនអញ្ចឹងញោមមិនឡើងទៅជាកឋិនទេទៅជាបាដិបុគ្គលិកទានឯចឹងហើយបានជាលោកឧបមាថាសម្ពុតស្បងស្បាយត្រៃជីវរនឹងហាក់បីដូចធ្លាក់អំពីអាកាសវេហានភាល័យធ្លាក់មកកដាលជំនុំសងអត់មានចំពោះអង្គណាមួយទេកដាលជំនុំសងនឹងអង្គណាមួយក៏គ្មានអង្គណាមួយក៏គ្មានលើកលែងដល់អង្គណាដែលឆ្លៀប្រតិពលវេប្រគេនឲ្យអង្គណាឆ្លៀប្រតិពលចាត់ចែងបែងចែកដល់អង្គណាដែលមានសម្ពុតត្រៃជីវរដាច់ដាច់ឯចឹងទេបានជាលោកចាត់ថាកឋិននឹងចូលក្នុងសង្ឃទានហើយសង្ឃទានមានផល្លាអានិសង្សច្រើនខ្ញុំកណារំគាសេចក្តីមកប៉ុណ្ណេះមិនដឹងថាប្រគុណនឹងសពបតីឬក៏មិនសពទេបើមិនទាន់សពទេមេត្តានិមន្តសពបន្ថែមសូមនិមន្តសព សពហើយមិនបាច់សពបន្ថែមទៀតទេប៉ុណ្ណឹងប៉ោងហើយញោមញាតពុទ្ធបរិស័ទដើម្បីឲ្យបានបុណ្យច្រើនយើងត្រូវធ្វើដល់សង្ឃធ្វើរបៀបម៉េចដល់សង្ឃគឺយើងកុំប្រគេនគ្រាន់តែវេហើយទុកទៅចម្លើយដែលខ្ញុំកណាចង់បានគឺនៅពាក្យតំណឹងឯងអញ្ចឹងពេលដែលហាយយកទៅដល់ក្នុងពហិហើយវេហើយទុកទៅមិនបាច់ចាំប្រគេនទេអានឹងសង្ឃហើយបើយើងចង់ហេខំហែកឋិនមិនបានប្រគេនមិនអស់ចិត្តតែយើងប្រគេនទៅបានបុណ្យតិចអញ្ចឹងបើយើងចង់ឲ្យត្រឹមត្រូវយើងដាក់នឹងកុំប្រគេនចាំលោកចាត់ចែងតាមវិន័យប៉ុន្តែត្រង់កន្លែងវេនឹងអាចារ្យខ្លះគាត់ឲ្យរុះចេញឲ្យអស់ស្រាយយកជាពមកដាក់មកពនុកហើយខ្លះថាអូយមិនបាច់ទេវេទាំងអស់ហ្នឹងទៅគង់តែលោកចេះចាត់ចែងហើយខ្លះថាអើយមិនមែនទេតែស្ករនៅក្នុងហ្នឹងបើហ៊ានទៅលើកប្រគេនតែស្ករវាដោយជាពហើយបើយើងមិនប្រគេនវាកឡងពងកទៅលោកឆាន់កើតអញ្ចឹងគេឲ្យរើអាស្បងជាពនឹងដាក់មកពនុកតម្រាំទៅរើហើយតម្រាំបានវេលោកអង្គខ្លះអង្គុយងោកយាយតាខ្លះកាន់តែយូរឯងបញ្ញាប់ទៅពេញវិញផងនឹងស្មាមានហើយទេអញ្ចឹងដែលត្រឹមត្រូវយើងគួរស្រាយចេញឬក៏យើងវេទាំងមូលនឹងមួយណាត្រូវមួយណាខុសសូមនិមន្តប្រាប់ ចម្លើយដែលខ្លីថាមិនបាច់ស្រាយទេនាំតារត់រាយអង្គម្ចាស់សូមនិមន្តជ្រាប កូនណាត្រូវហើយមិនបាច់ចាំស្រាយទេអីចុះបើមិនបាច់ចាំស្រាយវាជាប់អាតែស្ករនៅក្នុងនឹងធ្វើម៉េចរបស់នឹងកឡងពងកបើយើងមិនប្រគេនផ្ទាល់ដៃតែយើងត្រូវធ្វើម៉េចអានឹងយើងរងចាំដល់ពេលហើយទៅជ័យវរៈភេជកៈគេចាត់ចែងផុតអទេសកៈគេចាត់ចែងអញ្ចឹងទៅបានមានសាមណេរមានអីគេប្រគេនរបស់នឹងឬក៏យើងហៅប្រាប់របស់នេះគេមិនទាន់ប្រគេនទេអញ្ចឹងវាមិនទាន់ចែកដាច់ដល់គេចែកដាច់ហើយបានគេលើកប្រគេនយើងផ្ទាល់មួយសាទៀតសាមណេរហ្នឹងក៏អាចប្រគេនទៅឆាន់បានណាហើយវាអត់បញ្ហាទេអាហ្នឹងកុំឲ្យយូរប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់មួយទៀតធ្វើកឋិនមិនគេចាំបាច់គេហែហើយបើប៉ុនដតីរៀបចង្ហាន់ឲ្យវាយអាកាំងមើងនិមន្តលោកឆាន់ឲ្យចុះកឋិនមិនក៏មិនយកទៅដាក់ក្នុងពហិវាយអាកាំងមើងហ្មងទៅចាំបាច់ហែនាំទៅយូរធ្វើអីសុំឆ្លើយ ញោមម្ចាស់ដើមប៉ុនមិនបានចេះតែចង់ហែញោមខ្លាចថាមិនបានមើលពហិអត់ដឹងថាទ្វាមានប្រមាណដឹងពុទ្ធបរិស័ទទាំងឡាយយើងធ្វើប៉ុនណាមួយចំណែកចង់ធ្វើបានប៉ុនខ្លួនឯងហើយមួយចំណែកទៀតចង់ចែកប៉ុនឲ្យអ្នកដតីគេបានប៉ុនដែរដល់តែរឿងប៉ុនកឋិនហ្នឹងបានជាចាំបាច់ហែអីចេះព្រោះថាយើងបានចូលជាបច្ច័យលុយកាក់ប្រកាសទិញស្បង់ស្បាយត្រៃជីវរទិញគ្រឿងឧបភោគបរិភោគគ្រឿងបរិខាជាបរិវាររបស់កឋិនហ្នឹងវាច្រើនណាស់ទៅហើយក៏ប៉ុន្តែអនុគ្រោះដល់អ្នកដែលគ្នាគ្មានលទ្ធភាពដែលគ្នាគ្មានលទ្ធភាពទិញស្បង់ស្បាយត្រៃជីវរទិញបាតទិញសង្ឃដីទិញគ្រឿងរបស់របរណាដែលធំធំបានជាម្ចាស់ដើមទានប្រធានដើមបុណ្យហ្នឹងគិតជាសាធារណៈប្រយោជន៍ថាបើកាលណាយើងបានហែយើងបានហមអមដំណើរតាំងពីផ្លូវចិត្តផ្លូវឆ្ងាយអញ្ចឹងមកគេលោមានអ្នកខ្លះគ្នាគ្មានលទ្ធភាពគ្នាចូលជាបច្ច័យលុយកាក់1រៀល2រៀលមកចាប់2ចាប់រហូតដល់100 200ច្រើនអញ្ចឹងទៅទៅតាមសទ្ធាអីចឹងហើយបានជាកើតបុណ្យជាកុសលទៅទៀតអ្នកគ្នាគ្មានលទ្ធភាពក៏ចូលរួមចំណែកក្នុងបុណ្យកឋិនដែរតណ្ឌបាលមានលុយអីច្រើនឯណាចូលទៅជ័យនឹងមកជុលបានតំណែងក្នុងសទ្ធិដែរអញោមមើលអញ្ចឹងទេម្ចាស់ដើមទានប្រទានដើមបុណ្យហេតុតែគាត់កើតអនុក្រហៈមានន័យថាសេចក្តីសង្គ្រោះដល់អ្នកដែលគ្នាមានទុពលភាពឬគ្មានលទ្ធភាពនឹងឯងបានជាដង្ហែដង្ហមអមដំណើរមកពីទីចិត្តទីឆ្ងាយដើម្បីឲ្យអស់លោកអស់អ្នកនោះចូលរួមចំណែកក្នុងកម្មវិធីបុណ្យអញ្ចឹងហើយបានចាំបាច់ទៅដង្ហែខ្ញុំកណាដឹងរឿងតែប៉ុណ្ណឹងទេបដិជាប្រគុណអនន្តសូមនិមន្តទទួល ទទួលយកហើយបើគេប្រគេនហើយត្រូវតែទទួល ឥឡូវទទួលហើយបានជាគេហែចែកបុណ្យដល់គ្នាអ្នកនៅតាមផ្លូវអ្នកខ្លះក៏បានចូលបច្ច័យអ្នកខ្លះក៏ត្រេកអរពេលគេអនុមោទនាលោកើចេះតែសាធុសាធុគេទៅបានបុណ្យដែរប៉ុន្តែស្ដាប់មើលផងញោមអើយកុំលឺទៅលើកចង់សាធុឲ្យទាំងអស់ហើយនោះជួនកាលគេថាប្រយ័ត្នជាពុបដុំថ្មលោកអើយសាធុប្រយ័ត្នធ្លាក់កុហកលោកអើយសាធុដែលអាចារ្យណានោះគាត់និយាយលេងថាប្រយ័ត្នជាន់ណាឆ្កែលោកអើយសាធុដែរចុះដល់ឲ្យវាលឺតែស្គាល់ឆាយ៉ាំមីងមុងមីងមុងវាស្ដាប់មិនបានឲ្យទៅលកើលកើចង់សាធុឲ្យទាំងអស់រាហុលជាអ្នកមានបញ្ញាឆ្លាតជាបុត្ររបស់ពពុទ្ធផងខ្ញុំកណាឆ្ងល់បន្តិចថាចុះហេតុអីពេលដែលលហែហ្នឹងឃើញទូលត្រៃសុទ្ធតែស្រីស្រីហើយចាំមិនប្រុសប្រុសមិនទូលត្រៃផងសូមរតនានិមន្តឆ្លើយ បើប្រុសប្រុសស្ពាយបាទអីបានអីទៅទូលត្រៃញោមញាតជាពុទ្ធបរិស័ទអីចម្លែកដែរកថាហ្នឹងអាមិនបានជាញោមប្រុសមិនចេះទូលមកពីអត់ចេះប្រឡែងដៃហ្នឹងស្រីស្រីគាត់តែគាត់ទូលហើយជួនកាលប្រឡែងដៃមកដើរធ្វើអឹងហើយដល់ឲ្យប្រុសប្រុសហ៊ានតែប្រឡែងដៃមកក្តឹបបាត់ឥឡូវហើយហើយដល់ឲ្យសួរថាហេតុអីបានជាឃើញថាញោមស្រីចេះតែទូលអេរឿងហ្នឹងតាក់ទងនឹងស្អីអាញោមអាបបិទ្ធព្រះអានន្ទដ៏ចម្រើនណែចម្លើយដែលឆ្លើយទៅវិញហ្នឹងមិនបាច់វែងមិនបាច់ខ្លីអីទេឆ្លើយថាមិនដឹងទេសូមជ្រាបសូមសួរអ្នកទូល បើមិនដឹងទេសន្លប់នៅទឹកទី4ខ្ញុំកណាក៏មិនដឹងដែរ ទ្រាំតែមកទឹកទៀតឯចប់ ឃើញតែគេទូលដូចតែគ្នានឹងឯងប៉ុន្តែសួរប្រគ្រូវត្តតមឹមក៏ហឹមដូចតោងឯមុនទៅលោកថានឹងវាទំនៀមទម្លាប់ខ្មែរយើងស្រីស្រីចូលចិត្តទូលអញ្ចឹងហើយវាសមគួរទៅនឹងស្បងស្បៃត្រៃជាពរនឹងយើងគោរពលើកតម្កើងតម្លើងដាក់លើសិរសាគឺត្បូងមានន័យថាដាក់លើក្បាលចឹងយើងគោរពអញ្ចឹងហើយចឹងហើយយើងលើកទូលដល់លើក្បាលអញ្ចឹងទៅហើយស្រីស្រីក៏ទូលទៅវាល្អដែរវាជាទម្លាប់របស់ខ្មែរប្រុសប្រុសមិនសូវចេះទូលទេដែលអាត្មាអីទូលមិនកើតទេហើយទៅរៀងសប្លូចមើលតែផ្លែភ្នៅដាក់ត្រៃទៅកលាច់ធ្លាក់ពិបាកបើអញ្ចឹងទេខ្ញុំកណាក៏អស់ឆ្ងល់សេចក្តីនេះហើយនរណាទូលក៏ទូលទៅចុះប៉ុន្តែមួយសំណួរទៀតពីរសំណួរទៀតចប់ហើយរាហុលអើយត្រៀមខ្លួនបំរុងនឹងដោះស្រាយបើដោះស្រាយមិនរួចតល់ខ្មាស់យាយយាយអ្នកខ្លះមិនហ៊ានចូលបុណ្យជាមួយគេទេគេបបួលធ្វើកឋិនចូលគ្នាចូលត្រៃលៀងចូលត្រៃចំហៀងគាត់មិនចង់ចូលទេគាត់ចង់ធ្វើមេគេគាត់ថាបើចូលសាដកចូលត្រៃគេកើតជាបរិវារគេហើយអញ្ចឹងតើកើតជាបរិវារគេមែនអីអត់សូមរតនាឲ្យសមគួរមកមើលសូមនិមន្ត ភន្ទេថេរៈបបិទ្ធព្រះមហានន្ទដ៏ចម្រើនញោមញាតជាពុទ្ធបរិស័ទឥឡូវហ្នឹងយប់ទៅហើយតាំងពីថ្ងៃម្លេះមិនដឹងថាក្នុងពោះនឹងវាកោប្រមាណត្រឡប់ហើយដែរទេវាធ្លាប់តែអាត្មានេះបានកឡោចបានកិនណាដល់ថ្ងៃនេះមានតែទឹកមិនដឹងថាកិនកឡុកល្មិចហើយបើនិយាយពីជើងហ្នឹងប្រែបើថាគេអាំងសាច់គេអាំងអីគេខ្លាចខ្លោចបានចេះតែប្រែឲ្យជើងយើងហ្នឹងវាខ្លោចអីដែរបានចេះតែប្រែទៅលិចប្រែទៅកើតឥឡូវនេះតាក់ទងនឹងរឿងអ្នកចូលត្រៃលៀងត្រៃចំហៀងចូលសាដកចូលជារបស់របរបន្តិចបន្តួចក្នុងកម្មវិធីបុណ្យហ្នឹងវាចេះតែមានទស្សនៈហ្នឹងលើកឡើងថាបើចូលត្រៃលៀងត្រៃចំហៀងអត់បានត្រៃធំគេអញ្ចឹងបវរកើតទៅជាបរិវារនឹងគេដែរទៅអត់បានធ្វើបុណ្យអីច្រើនគេអញ្ចឹងឆ្លើយដោយខ្លីថាមិនមែនទេញោមញាតជាពុទ្ធបរិស័ទដូចលើកពីខាងដើមអញ្ចឹងថាមកពីចេតនាបើចេតនាយើងច្រើនចូលតែបន្តិចហ្នឹងក៏វាទៅបានជាធំជាងគេដែរហើយញោមញោមមើលចុះដូចជាតណ្ណបាលគាត់មានចូលអីច្រើនក្រកំសត់ទុរគតយកស្បង់យកសពុតស្លៀកកាចាស់កាអែហ្នឹងយកទៅគក់ទឹកលក់បានលុយបន្តិចបន្តួចចូលបុណ្យកឋិនគេរហូតដល់ទេវតាផ្ទះដៃផ្ទះដៃផ្អើលពេញទាំងស្រុកពេញទាំងភូមិរហូតដល់បរិជាហៅមកសួរទៅធ្វើបុណ្យអីទៅធ្វើបុណ្យកឋិនធ្វើបុណ្យកឋិនចូលនឹងប្រមាណថាចូលតែចេះហើយនឹងមកជុលហើយបើចូលចេះនឹងមកជុលបានបុណ្យអីច្រើនហើយព្រះជាសុំទិញបុណ្យថាអត់លួចឲ្យជាតិមុនមិនដែលបានធ្វើបុណ្យគេបានជាតិនេះវាលំបាកយ៉ាក់យ៉ាប់មកកើតខ្លួនមួយម្នាក់ឯងកំដៅកណ្ដែងដោយកូនកំប្រុកព្រៃពេលឈឺពេលថ្កាត់ម្ដងម្ដងគ្មានបងគ្មានប្អូនគ្មានមិត្តគ្មានភ័ក្រគ្មានមរៈមានខ្លាយណាមួយជួយថែរក្សាទំនុកបំរុងផ្ចង់ផ្ដើមឲ្យគាត់រស់រានមានជីវិតបានសុខបានស្រួលអញ្ចឹងលំបាកយ៉ាក់យ៉ាប់អញ្ចឹងអត់បុណ្យនឹងទិញប្រមាណក៏មិនខ្ចីលក់តែទីបំផុតបរិជានឹងសុំចែកបុណ្យរហូតបកគលតំណែងជាសទ្ធិញោមមើលមានបានឯណារហូតដល់ថាប្រអិនប្រអិនប្រើវេសកម្មទេវបុត្រឲ្យមកយកណែមេតល័យទេវបុត្រឲ្យមកយកទៅទស្សនាឋានសួគ៌ក្នុងបច្ចុប្បន្នទៅទៀតណោះនឹងរឿងធ្វើកឋិនអីចឹងទេអ្នកដែលគេលើកឡើងថា ចូលត្រៃលៀងត្រៃចំហៀងបានធ្វើជាបរិវារគេនោះមិនមែនទេនេះគ្រាន់តែជាពាក្យដែលលើកឡើងដែលគេលើកឡើងតែប៉ុណ្ណោះគ្រាន់តែបំភ័យតែប៉ុណ្ណោះដោយគេថាហូបចុងពៅចេះហែលទឹកអញ្ចឹងណាញោមណាតាមការពិតចុងពៅវាអត់ផ្អែមចាស់ចាស់ចិត្តតែកំឡាចអញ្ចឹងទៅឡើងលើដើមខ្វិតកុំបោកផ្លែខ្វិតនៅលើដើមវាស្កាផ្លែតម្លាក់ចំមកក្រោមមកបានតាហូបដែរអញ្ចឹងវាមានផលមានប្រយោជន៍មួយខាងនិងមួយខាងខ្ញុំកណាដឹងរឿងអ្នកចូលត្រៃលៀងត្រៃចំហៀងនិងបរិវារមានប្រមាណប៉ុណ្ណេះទេតែរឿងបដែលកើតទៅជាបរិវារនេះជារឿងមិនពិតទេអម្ចាស់សូមនិមន្តជ្រាប អរប្រគុណណាស់ព្រះរាហុលដ៏ចម្រើនប្រគេនពរឲ្យបួសរហូតកុំឲ្យសឹកអីសោះទេវតាទសបរមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិក្នុងលោកជួយថែរក្សាការពារប្រគុណម្ចាស់អង្គនឹងឲ្យបួសរហូតរាល់រាល់ជាតិហើយសូមញោមលោកនៅមុខជួយឲ្យពរលោកឲ្យបួសរហូតរាល់រាល់ជាតិផងពរបារមីលោកតាដបងកយុងជួយថែអាសាអីចឹងទេអ្នកដែលចូលត្រៃលៀងត្រៃចំហៀងវាមិនមែនទៅជាបរិវារគេទេវាអាចទៅជាសេដ្ឋីក៏បានទៅជាអ្នកមានក៏បានអ្នកដែលទៅជាបរិវារគេគឺទោសមកពីប្រើម៉ែប្រើឪឯណោះទេស្ដាប់បានហើយដោយសេចក្តីខ្លីប៉ុណ្ណេះហើយអរប្រគុណណាស់អានិសង្សនៃអ្នកធ្វើកឋិននឹងនាំឲ្យយើងកើតឡើងសុវណ្ណតាមានរូបឆោមលោមពណ៌ល្អវិស័យដូចផ្កាយមើលពីចម្ងាយដូចផ្ការូបល្អដូចទេពធីតាក្នុងគំនូចេះគិតគូររកទទួលទានមានបានសុរូបតាមានរូបល្អដូចនាងវិសាខាសុសន្តានាមានសន្តានត្រង់ទ្រាយល្មមមិនតូចមិនធំមិនទាបមិនខ្ពស់មិនទឿពេកមិនវែងពេកមិនខ្លីពេកចក្រវត្តរាជាហោតិនឹងបានជាអាយឧត្តមជាលោកជំទាវប្រធានាធិបតីប្រធានរដ្ឋប្រមុខរដ្ឋជាស្ដេចផែនដីហើយតិខបញ្ញាវិសារតោនឹងមានសតិបញ្ញាឆ្លាតជាអ្នកប្រាជ្ញរាជបណ្ឌិតឆាប់ចេះចាំហើយមួយទៀតបើកើតទាន់ប្រពុតអង្គណានឹងបានជាអហិភិក្ខុឧបសម្បទាអានិសង្សច្រើនប៉ុន្តែដល់ពេលវាខ្លីអស់ហើយបើអញ្ចឹងប៉ុណ្ណេះទៅចោះព្រះរាហុលលើងាករេបែកមករកប្រគុណម្ចាស់កាឡែនថែដែលអង្គុយយូរហើយធ្វើមុខឡើងក្រៀមផ្អេសដូចត្រីឆ្អើរខែចែកទៅហើយឯងមើលទៅអស់បានឆ្លើយគេហើយយប់ហើយគេទៅផ្ទះចោលឯងអត់បានឆ្លើយទេមើលទៅក៏ប្រហែលជាកំពុងពិបាកចិត្តព្រួយបតីអញ្ចឹងហើយអោព្រះគ្រូកាឡែនហើយអតីតមកពីឥណ្ឌាលក់មុងហើយលក់មុងបានប្រមាណហើយប្រមាណទេនេះគេដល់លថាអញ្ចឹងទៅទោះបីចិត្តមិនចង់ឲ្យញឹមក៏ខំអង្គុយទាញមាត់ឲ្យញឹមដែរខំធ្វើដើម្បីឲ្យវាញឹមណាញឹមមែនតើហើយតើប្រគុណជាអង្គម្ចាស់លក់មុងដាច់អីអត់សូមរតនាឆ្លើយ អត់ដែលលក់មុងដាច់ទេមួកតលងមុងល្អមុងដាច់គ្មាននរណាគេទិញទេសូមនិមន្តជ្រាប លក់តែមុងល្អមុងដាច់គេមិនទិញតូចមែនពិតប៉ុន្តែចិត្តដូចពេជ្រពុនរាយសម្ដីស្រួយស្រោកដូចគេបោកកំបែងពីងបើឃើញលឺចឹងចង់សួរមើលបដិជាប្រគុណកាឡែនណាថែវត្ថុអ្វីដែលមានឫទ្ធិអំណាចធំជាងគេទាំងអស់ក្នុងលោកសូមឆ្លើយ អ្វីដែលមានឫទ្ធិអំណាចជាងគេលើពិភពលោកស្អីទេញោមអើយដែលមានឫទ្ធិអំណាចជាងគេលើពិភពលោកយៈសូមនិមន្តជ្រាប ស្ដាប់ជាបៃរាល់ថ្ងៃហ្មងមិនដឹងយៈយៈវាមានច្រើនវាមានយៈអាមយុហិនម៉ាស៊ីនក្បាល8មានអាខណ្ឌអាមេឃអាជុលមេឃអាជុលសាសនា4មានអបរុលចៈតើយៈមួយណាដែលមានអំណាចជាងគេនោះសូមឆ្លើយ បាទដែរញោមប្រហែលជាទៅមកពីក្រុងយៈផងក៏មិនដឹងស្គាល់យៈច្រើនមានតាំងពីអាជុលមិចជុលសាទីណា4ទីណាមកទៀតខ្ញុំកណាមិនគ្រាន់តែបថុយឆ្លើយទេថាយៈធំជាងគេនៅលើលោកយើងនឹងមេឃប្រគុណម្ចាស់សូមនិមន្តជ្រាប អញមេឃធំជាងគេតើមេឃនឹងធំប៉ុណ្ណាសូមនិមន្តប្រាប់ ធំប៉ុណ្ដីដែរសូមនិមន្តជ្រាប មេឃធំប៉ុណ្ដីឥឡូវទំហំវាធំណាស់ប៉ុន្តែខ្ញុំកណាចង់ដឹងពីឫទ្ធិអំណាចតើស្អីដែលមានឫទ្ធិអំណាចធំជាងគេសូមឆ្លើយ ឫទ្ធិអំណាចធំជាងគេស្ដេចសូមនិមន្តជ្រាប អើស្ដេចឫទ្ធិអំណាចធំជាងគេស្ដេចហើយចុះស្អីធំជាងស្ដេចទៀត ស្អីធំជាងស្ដេចទៀតញោមអធំជាងស្ដេចទៀតផោមសូមនិមន្តជ្រាប ណែ ក៏ធំជាងស្ដាច់ធំជាងមនុស្សតែជាផោងវិញ ចុះវាប្រើស្ដាច់បាន អូវាប្រើស្ដាច់បានមួយយ៉ាងរបស់គេដែរប្រគេនពរឲ្យលក់មុងឲ្យដាច់អរប្រគុណណាស់ហើយខ្ញុំកណាចង់ដឹងចេះសូមអភ័យទោសចំពោះថារឿងរ៉ាវដែលថាធំជាងស្ដាច់នៅក្នុងទីនេះយើងចង់និយាយពីរបស់អ្វីដែលវាមានឫទ្ធិអំណាចដែលវាបញ្ជាមិនស្គាល់មនុស្សទូទៅវាបញ្ជាលើមនុស្សទូទៅសំបីពីពុទ្ធពធប្រសងឬក៏លើស្ដាច់លើអ្នកធំអីគឺថាយើងដឹងហើយថាមានរបស់មួយយ៉ាងដែលបញ្ជាលើគេឯងសពយ៉ាងគឺអំណាចកម្មអំណាចកម្មដែលវាដុតរោលខ្លួនយើងនឹងវាធ្វើឲ្យយើងឈឺវាយើធ្វើឲ្យយើងអាពាតវាធ្វើឲ្យយើងស្លាប់សំបីវាមានឫទ្ធិធំធេងប៉ុណ្ណាក៏កិច្ចមិនផុតពីសេចក្តីស្លាប់ដែរអញ្ចឹងញោមគិតមើលទីបំផុតយៈក៏ដោយចាញ់រឿងស្លាប់នឹងហ្មងបើយៈកុំស្លាប់មកទល់ឥឡូវមិនតិចទេយៈច្រើនណាស់អញ្ចឹងសេចក្តីស្លាប់វាក្តោបសំបីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គនិព្វានបាត់ដែរប៉ុន្តែរបស់អ្វីមួយយ៉ាងដែលគេស្អប់ណាស់ស្អប់ខ្លាំងបំផុតទៅណាស្ពាយយកទៅជាមួយ មានអារបស់មួយយ៉ាងដែលដាក់បញ្ចូលមាត់ទៅហើយទៅពៀខ្ញាច់ខ្ញាច់ទៅដល់ពេលដល់ដំណាក់កាលវាត្រូវចេញមកឯងឯងអានឹងសូមនិមន្តជ្រាប ចេញមកឯងហ្មង ចេញមកឯង យើងអត់ពជាក៏ចេញដែរ ចេញដែរ អានឹងគេហៅស្អី លាមក ឆ្លាតហ្នឹងដឹងខ្ទេចហ្មងលាមកហ្នឹងអាម៉េចទៅសូមប្រាប់តិច ពិបាកប្រាប់ដែរញោមលាមកហ្នឹងចង់ដឹងថាម៉េចទល់ទៅក្នុងប្រគុណមើលសូមនិមន្តជ្រាប អរប្រគុណណាស់បុរាណគេពោលថាមនុស្សយើងគ្រប់រូបបារាល់រូបអាត្មាស្អប់ខ្ពើមណាស់អាចគេសូមអភ័យទោសថាតាមកំណាព្យឯណារាល់រូបអាត្មាគ្រប់រូបបាស្អប់ខ្ពើមណាស់អាចតែតាមការពិតពិនិត្យជាស្រេចមនុស្សស្ពាយថងអាចដើរត្រាច់សពឋានហើយអង្គណារៀងកប៉ោងធំជាងគេស្ពាយនឹងធំហើយដូចមកជួរកដាលអញ្ចឹងយើងឃើញមានអង្គខ្លះកប៉ោងធំហើយតែអង្គណាធំជាងគេស្ពាយធំហើយហើយស្អប់អាហ្នឹងឃើញសិតតដើរកិច្ចចេញឲ្យធ្វើមុខស្អប់ឃើញទេហើយដល់ស្អប់ខ្លាំងទៅណាក៏ស្ពាយទៅដែរអហើយដល់ស្អប់អាហ្នឹងស្ពាយទៅតាមមនុស្សខ្លាចសេចក្តីស្លាប់ប៉ុន្តែមនុស្សអោបចាប់សេចក្តីស្លាប់គ្រប់ប្រានអញ្ចឹងកំណាព្យគេថាអញ្ចឹងហើយអញ្ចឹងប្រគុណម្ចាស់ថាអាលាមកហ្នឹងអាហ្នឹងវាសំខាន់ណាស់កំពុងស្ដាប់ធម៌ទេសនាហ្នឹងវាដេញដេញឲ្យស្ដាប់ក៏បានដែរមានអង្គខ្លះកំពុងទេសទេអាហ្នឹងវារឿមែនទែនចុះពី3ដងបាត់ហើយឧបមាទេណានេះមិនមែនទេលោកមានការអីផ្សេងទេតែនិយាយរឿងពីកន្លងមកមានឧបមាអង្គខ្លះអញ្ចឹងហើយនិយាយខ្លះអញ្ចឹងឈប់ឈប់ឈប់មានការចេញបន្តិចនិយាយឯងក៏មកទៅចេះចាប់ខ្ញុំលែងមាត់ចេញទៅវឹងហ្មងទៅដល់វិច័យដល់ណាប្រគុណគេកំពុងរវល់ទៀតចការចេញបាត់មកវិញដើរយកដៃទូលលើក្បាលទាំងហក់ឲ្យយូលណាសំខាន់ណាស់ណាញោមកំពុងតែធ្វើដំណើរតាមផ្លូវអីមានកន្លែងមិនមានកន្លែងដល់វារាន់ខ្លាំងហើយវាយតកងឡានពុបខ្នងឈប់សិនឈប់សិនចុះព្រុសទៅកណ្ដាលវាលស្រែអ្នកដើរឡានងាកមុខចេញលាន់ណាវាអញ្ចឹងអានឹងវាសំខាន់ព្រោះបើវាសំខាន់អញ្ចឹងដើម្បីដោះស្រាលដើម្បីដោះស្រាយបញ្ហានឹងកុំឲ្យវាជួបឧបសគ្គនឹងតើគេត្រូវធ្វើម៉េចសូមប្រាប់ គេធ្វើប្រគុណដល់និមន្តជ្រាប គេធ្វើប្រគុណតើម្ចាស់បុណ្យនឹងធ្វើប្រគុណបានប្រមាណសូមនិមន្តឆ្លើយ ធ្វើប្រគុណបាន4សូមទានជ្រាប កុំតែមើលប្រយ៉ងគ្មានត្រូវទេនោះអរប្រគុណណាស់ឆ្លើយដោយសារមើលប្រយ៉ងបាន4តើប្រគុណ4នឹងនៅឯណាខ្លះសូមនិមន្តឆ្លើយមុខតតល ចង់ដឹងប្រគុណ4នឹងនៅឯណាខ្លះសួរញោមម្ចាស់បុណ្យសូមនិមន្តជ្រាបធ្វើតែវត្តកំពង់ប៉ាឡេសូមទានជ្រាបទាំង4នឹងនៅនោះ ដឹងទៀត គាត់បោះប្រយ៉ងប្រាប់ ណាកំពង់7នៅឯណា កំពង់7នៅក្បែរស្នៃពុល ខាងណាស្នៃពុល ខាងលិចស្នៃពុល ច្រឡំហើយកំពង់7នៅបាត់ដបងទេកំពង់7ខាងលើវត្តខ្វែងនេះទេកុំទាញទៅរកកំពង់7ឯងនោះទៅលក់មុងនៅក្នុងចំណាំភូមិគេខុសហើយវាមិនត្រូវទេឥឡូវគេធ្វើប្រគុណហើយពាក្យថាប្រគុណប្រគុណហ្នឹងហេតុអីបានគេហៅប្រគុណហ្នឹងវាមានន័យថាម៉េចសូមនិមន្តប្រាប់ ខន្ទេថេរៈបពិតព្រះអានន្ទដ៏ចម្រើនពាក្យថាប្រគុណបងគុណបងបងហ្នឹងចោលវាបងគុណហ្នឹងយើងប្រែត្រូវមកថាកន្លែងបញ្ចេញចោលកន្លែងបញ្ចេញអ្វីអ្វីសពយ៉ាងចោលទាំងអស់គេឲ្យឈ្មោះថាបងគុណសូមទានជ្រាប ទីមានអ្វីអ្វីសពយ៉ាងទៀត យ៉ាប់អប្រគុណណាស់រឿងបងគុណស្រុកខ្មែរយើងមានប្រគុណប្រមាណបែបស្រុកខ្មែរ មានពីរបែប បែបអីខ្លះ អាបែបមួយនៅក្នុងបន្ទប់អាបែបមួយនៅក្នុងព្រៃខ្លួនមុនជ្រាប បែបមួយក្នុងបន្ទប់បែបមួយក្នុងព្រៃរួចដេចគុណម្ចាស់ចូលអាណាញឹកជាងគេ ចូលក្នុងបន្ទប់ ពីដើមក្នុងព្រៃដែរហ្នឹងខ្មែរយើងគេហៅប្រគុណចាក់ទឹកប្រគុណចាក់ផេះអាត្មានៅវត្តរោងតម្រៃក្តីវត្តថ្នោតក្តីជំនាន់អាត្មាប្រគុណចាក់ផេះទេចាក់ផេះណាស្មាតោបើខែទឹកទលេលិចអីផ្លុកទៅអានោះផ្លោងទឹកមកវិញផុតក្បាលទឹកភ្នែកទៀតអាត្មាឲ្យតែបានសើចទឹកភ្នែករហូតនឹងអាម៉េចខុសគេខុសឯងមួយជាតិនឹងអស់គេគេមើលរឿងតរឿងកំសត់បានគេយំទឹកភ្នែកទឹកសបោអាត្មាឲ្យតែសើចទឹកភ្នែកហើយបានជាអាត្មារឿងគេសោចអ្វីអាត្មាមិនសូវសោចទេតែសោចចេញតែទឹកភ្នែកហើយបើរឿងកំសត់មិនសូវចេញទឹកភ្នែកទេចេញតែសបោនិយាយបន្តិចទៅញោមអារឿងនឹងខាងអាត្មាធ្លាប់នៅពីដើមវាអញ្ចឹងមែនដល់បន្ទុកសិតតែត្រៀមជើងហើយត្រៀមចាំកិច្ចញោមវាឡងផ្លុងទៅវាឡើងផ្លោងមកវិញញ៉ែហើយដល់តែពេលអាខ្យល់ទឹកវាមកពីត្បូងពីមកពីជើងវាធ្លាក់មកតាមទន្លេមេគង្គអាខែទឹកធំហ្នឹងហើយដល់អាប្រគុណមានពីខាងជើងវត្តតែមកទន្ទុះមកកាត់តាមវត្តហ្នឹងហោហែវាអញ្ចឹងណាហើយដល់តែវាទឹកហូរអត់អីទេអ្នកទៅងូតទឹកកាន់អាផ្តិលពាក់ក្បាលអញ្ចឹងទៅដល់គេយកផ្តិលបាច់បាច់បាច់ចេះទៅវាទៅហើយគេងូតទៅហ្នឹងទៅអញ្ចឹងណាហើយអ្នកខ្លះទៀតទៅនៅខាងជួរទន្លេគេចិញ្ចឹមសត្វត្រីសត្វអីគេធ្វើស្រះគេធ្វើទៅត្រឹមនេះទេគេអត់អៀនគេធ្វើត្រឹមនេះទេរួចទៅដល់គេអង្គុយប៉ុកចឹងទៅនៅក្បែរផ្លូវជាតិដល់តែយើងជិះឡានគេងើបមើលមុខយើងឆ្ងក់យើងយើងអៀនគេចេញវិញណែវាមានសពយ៉ាងអញ្ចឹងអារឿងប្រគុណហ្នឹងវាលំបាកណាស់បានជាម្ចាស់ទានប្រធានបុណ្យឃើញអាប្រគុណលំបាកហ្នឹងគាត់ដោះស្រាយគាត់កសាងប្រគុណហ្នឹងបាន4ពាក្យថាបងគុណហ្នឹងវាមកពីបាំងគុណបាំងគុណហ្នឹងគឺបាំងកុំឲ្យគេកយគុណអាគុណហ្នឹងវាមានច្រើនអាកដាក់សអូនឹងណហ្នឹងអាហ្នឹងគុណហ្នឹងសេចក្តីល្អឬក៏ធ្វើឡើងឬក៏លែកគុណអាកដាក់ស្រអូនឹងនហ្នឹងអាហ្នឹងក្បាច់គុណដូចជាក្បាច់ចិនចាក់សាបក្រាបជន់កកណោបាច់ផ្កាស្វាហែកដងខ្ចីទ្វា3ទ្វា8ទ្វា4កបីលាក់កូនកលាបសក់ហ្នឹងអាហ្នឹងក្បាច់គុណអាគុណមួយទៀតកនឹងនៅជាងធើហ្នឹងអាហ្នឹងក្លិនដល់គុណមួយទៀតទៅកនឹងនៅបន្តក់អាហ្នឹងមើលដូចយើងថាអូយកយគុណតាមដងស្ទឹងអញ្ចឹងណាកយគុណមើលបុផាតាមដងស្ទឹងហើយអាភ្នែកនឹងមើលនឹងវាមើលមិនចេះមានព្រំដែនទេតែមិនការពារវាអាកន្លែងណាគេបញ្ចេញកដាវាឲ្យមើលមិនសូវចាប់អារម្មណ៍ទេហើយបើអាកលៀតហ្នឹងចូលចិត្តដៀងទៅរកតែហ្នឹងអញ្ចឹងបានថាមានអ្នកខ្លះហ្នឹងស្មាទោបើស្លៀកពាក់លិចលើលិចក្រោមទេអាភ្នែកហ្នឹងវាខូចវាទៅរកមើលភ្លាមហើយដល់អាក្នុងព្រៃហ្នឹងចេះតែលពឹសភ្នែកទៅលួចមើលគេចុះឡើងគេហៅតែភ្នែកហ្នឹងវាកយគុណបានគេបាំងកុំឲ្យកយគុណហើយបកែកយគុណបាំងកុំឲ្យកយគុណហើយអញ្ចឹងទៅព្រោះកន្លែងហ្នឹងវាសំខាន់គេទៅធ្វើការងារគេចឹងតែមានអ្នកកយគុណគេអៀនគេហ្នឹងទាំងគេទាំងយើងញោមដឹងអាត្មាអៀនណាព្រោះអាត្មាកំឡោះដល់ចឹងទៅគេបាំងកុំឲ្យកយគុណវាទៅជាបាំងកុំឲ្យកយគុណយូរយូរទៅជាបាំងគុណបាំងគុណយូរវាទៅជាបងគុណបាំងកុំឲ្យគេមើលហើយគេបន្ទោបងឲ្យនៅនឹងអាត្មានិយាយរឿងលេងបន្តិចទៅចុះវាក្រៅកាពីទេទៅរៀនណាញោមគេដាក់រូបដល់ពេលទៅប្រគុណនៅសាលានោះប្រាប់6ជាន់ហើយគេធ្វើបន្ទប់មួយជួរប្រហែល10បន្ទប់អីហ៎ដល់ទៅចូលសាលាទៅចូលកន្លែងប្រគុណគេហ្នឹងគេដាក់មកខាងរូបស្លៀកសពុតមកខាងរូបស្លៀកខោហើយអាត្មាវាទៅរៀនជាមួយសាលាប្រសក់គេដល់អញ្ចឹងទៅមើលឯងស្លៀកសពុតទៅខាងណាចេះនេះរូបស្លៀកសពុតមកខាងអាស្លៀកសពុតអានោះស្លៀកខោទេឯងអត់ខោស្រាប់ទៅចូលមកទ្វារទី1ទៅដល់អាទ្វារយើងអត់ទាន់ឃើញបន្ទប់ច្រើនទេចូលទ្វារទី1បានឃើញបន្ទប់គេច្រើនគេអាចងូតទឹកអីគេអាចដោះស្លៀកបំពាក់គេអាចផ្លាយនៅហ្នឹងស្រាប់តែចូលទៅស្រាប់តែគេកំពុងធ្វើការនេះគេស្រែកចៃមកមកហេមកធ្វើស្អីទៅនំទៅទេអត់ចេះមើលផ្លាកមើលអីទេគេស្ដីឲ្យអាត្មាថាហាមើលតាជមើលមិនក៏មកខាងហ្នឹងខាងគេតាយើងទៅនោះទៅផ្លាកអាត្មាស្លៀកសពុតដែរវាដាក់ស្លៀកសពុតបើអាត្មាស្លៀកសពុតដែរទៅណាវានឹងសពុតទៅនោះទៅយើងប្រុសទៅខាងនោះអានោះវាខោឯងវាអត់ខោតែមកគេរករឿងទៀតវើទៀតក៏បថុយចូលខាងខោទៅគេចេះអាហ្នឹងរឿងប្រគុណណាញោមអញ្ចឹងដល់ទៅរៀនទៅគេចែកក្រុមមួយក្រុម5នាក់មួយក្រុម5នាក់គេថាក្រុមអាត្មាមានស្រីដល់តែ3អាត្មាស្រីមានតែមួយទេមិនគេថា3គេថាអត់គេមើលស្លៀកសពុតថាអាត្មាស្រីដែរតាមពិតអាត្មាប្រុសប្រុសពេញលក្ខណៈទៀតនោះ ញោមញាតិពុទ្ធបរិស័ទឥឡូវម្ចាស់បុណ្យហ្នឹងធ្វើប្រគុណដល់ទៅ4ហើយបើគាត់ធ្វើដល់ទៅ4អញ្ចឹងតើគាត់បានអានិសង្សយ៉ាងម៉េចជាតិក្រោយកើតមកសម្បូរប្រគុណនឹងច្រើនហ្មងឬក៏យ៉ាងណានាលក់មុងប្រគ្រូកាលែនសូមឆ្លើយ តសវចនងអហង្សត្វាបពិតប្រគុណម្ចាស់ជាព្រះអានន្ទដ៏ចម្រើនសាធុវោហើយសាធុសពបរោះប្រុសស្រីទាំងអស់អានិសង្សប្រគុណនឹងក៏ដូចជាសេនាសនៈដែរបងណាជាទាននៃសេនាសនៈទានដែរបានអានិសង្សទាំងយប់ទាំងថ្ងៃលោកចូលយប់បានបនយប់លោកឧទាហរណ៍លោកឆានអីតោះណាលោករៀកយប់ទៅចូលបានបនយប់ដល់ថ្ងៃបានបនថ្ងៃបើធ្វើច្រើនកាលណាល្អកាលហ្នឹងបើនៅកុំមកវត្ត60អង្គប្រគុណមានតែមួយអាហ្នឹងពិបាកលោកមួយអង្គចូលលោកមួយអង្គទៀតនៅខ្ជិបកួយខ្ជិបកួយទៅហ្នឹងក្បែរក្បែរហ្នឹងអាណាចូលទៅវាយូរយូរហ្នឹងបើមើលឃើញនៅខ្ជិបកួយខ្ជិបកួយមកមើលកន្លែងមកចឹងទៅបានប្រគុណច្រើនទៅអាហ្នឹងវាចេះចូលគ្នាបន្តិចម្ដងបន្តិចម្ដងអាហ្នឹងឲ្យសពដែរតើញោមពិបាកណាស់អាខ្ជិបកួយហ្នឹងមានតែមួយហ្នឹងពិបាកហ្មងបើបានច្រើនទៅអាហ្នឹងចេះម្លែកគ្នាមួយខាងនេះមួយខាងនោះមួយខាងនោះមួយខាងនោះចឹងអាហ្នឹងឲ្យសេចក្តីសុខស្រួលដល់គេដែរអ្នកណាឲ្យសេចក្តីសុខដល់ស្រួលដល់អ្នកដទៃរមែងបានសេចក្តីសុខស្រួលហ្នឹងមកខ្លួនវិញមិនមែនការជាតិក្រោយសបោប្រគុណទេដេគុណសូមទៀមជ្រាប អប្រគុណណាស់ប្រគុណម្ចាស់អញ្ចឹងធ្វើប្រគុណច្រើនទៅកុំឲ្យពិបាកខ្ជិបកបួចខ្ជិបកបួចទេវាដឹងដឹងខ្ទេចទៅមកនេះដឹងតាំងពីខ្ជិបកបួចអាត្មាដល់លឺអញ្ចឹងចង់សួរបន្តិចអាខ្ជិបកបួចហ្នឹងគេធ្វើអាម៉េចមើលនិមន្តធ្វើបន្តិចមើល អាដូចជាពិបាកហ្មងញោមវាពិបាកធ្វើទៀតអាខ្ជិបកបួចហ្នឹងគេធ្វើមុខជក់អែមជក់អែមមុខដូចមុខម្រេចចេកបន្ទុំអញ្ចឹងណាជក់អែមព្រោះវាមានអាកន្លែងខ្ជិបផ្សេងហើយដល់មានអាកន្លែងខ្ជិបគេធ្វើទុកដល់អាមុខហ្នឹងខ្ជិបកបួចខ្ជិបកបួចអញ្ចឹងបងអាហ្នឹងខ្ជិបកបួចគេធ្វើអញ្ចឹងមុនជ្រាប អញ្ចឹងបានគេនិយាយលេងថាដល់ជិះទូកជាមួយគ្នាឃើញធ្វើមុខជូអែមជូអែមគេដឹងថារឿងហ្នឹងប្រកាសជារឿងហ្នឹងហើយហើយដល់ម្នាក់នោះគេនិយាយលេងគេថាខ្ញុំងាយធ្វើដំណើរតាមទូកតាមឡានអីបើថារៀងតែមិនស្រួលពោះអីបាត់ប្រងមកខ្ញុំត្បាល់តែច្រមុះទៅបាត់វិញណាឯនោះលឺតែអញ្ចឹងបោចអាជាយទូកនឹងអាដេញក្បាយកញ្ចៅនៅដូនទាវនោះណាយកមកលូកត្បាល់ត្បាល់កដាស់មកផាច់មកឲ្យទាំងលើទាំងក្រមប្រោយអាហ្នឹងរឿងខ្ជិបក្បួចអប្រគុណណាស់ញោមហើយកាលពីដើមវាមានលោកមួយអង្គមកប៉ុនធំណាដូចជាប៉ុនបច្ចុះសីមាហ្នឹងដល់តែលោកតល់ច្រកនឹងជាឆាន់អីតោះដល់អាវៈខ្ជិបកបួចនឹងហ្មងជូអែមជូអែមទៅឯនេះមនុស្សទៅឯនោះមនុស្សមិនដឹងធ្វើម៉េចទេឆ្លេឆ្លាឆ្លេឆ្លាមានសេដ្ឋីម្នាក់គាត់មកក្នុងប៉ុននឹងដែរគាត់ឆ្លាតក៏ដឹងថាលោកហ្នឹងរឿងរឿងអានឹងហើយជីកដីបន្តិចទៅយកកណាត់មកដាក់បាំងបាំងទៅមកមុនតិគុណមុនមកកន្លែងនេះកន្លែងនេះប្រគុណអូយអណាស់ចូលទៅមកស្រួលហ្មងលោករួចទៅណែអានិសង្សសេដ្ឋីនឹងប៉ុណ្ណឹងណាញោមកើតឡើងមកមានទ្រព្យសម្បត្តិច្រើនជាសេដ្ឋីមិនដែលស្គាល់ក្រមិនដែលស្គាល់លំបាកបានសេចក្តីសុខចម្រើនហេតុហ្នឹងបានជាយើងនាំគ្នាធ្វើប្រគុណហ្នឹងកុំឲ្យលោកពិបាកខ្ជិបកបួចអញ្ចឹងណាហើយញោមញាតិពុទ្ធបរិស័ទបានជ្រាបចង់សួរមួយទៀតព្រះគុណជាអង្គម្ចាស់កាលែនថែមើលមុខអញ្ចឹងមិនសំណំឆ្លើយព្រោះទេអាត្មាសំដែងធម៌មិនងាយសោចទេពេលដល់ប្រគុណម្ចាស់នឹងសំដែងទប់មិនបានដែរដល់មានខ្ជិបផងមានកបួចអីផងអញ្ចឹងសត្វស្អីគេកើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតសូមនិមន្តឆ្លើយ បពិតព្រះអានន្ទដ៏ចម្រើនញោមអើយជួយបោះប្រយ៉ងអាត្មា បងបានប្រយ៉ងបន្ទុកសូន្យ ហ្នឹងហ่ะសត្វអីញោមកើតមកងងឹតដល់ស្លាប់ទៅវិញក៏ងងឹតមានតែខ្មោចទេគុណសូមនិមន្តជ្រាប កើតក្នុងទីងងឹតចាស់ក្នុងទីងងឹតស្លាប់ក្នុងទីងងឹតឈឺក្នុងទីងងឹតមិនមែនជាខ្មោចទេឥឡូវបើថាខ្មោចខ្ញុំកណាសួរមួយខ្មោចមកពីណាខ្មោច ខ្មោចខ្មោចមកពីស្រុកខ្មោចហ្មង ខ្មោចកើតមកពីណា កើតមកពីមនុស្ស មនុស្សអីខ្លះ មនុស្សទាំងអស់គ្នា មែនទេខ្មោចកើតមកពីមនុស្សមនុស្សស្លាប់ទៅជាខ្មោចក៏មានមនុស្សរស់ទៅជាខ្មោចក៏មានមនុស្សស្លាប់ទៅជាខ្មោចតែស្លាប់ទៅទៅជាខ្មោចឯមនុស្សរស់ទៅជាខ្មោចអាកូនណាដែលវាដើរលេងច្រើនពេកទៅវាមិនធ្វើបុណ្យវាមិនធ្វើទានអ្នកស្រុកជាអាខ្មោចប៉ុន្តែមនុស្សនឹងរស់ទេប្តីប្រពន្ធខ្លះឆ្លោះគ្នាជេរប្តីអីអាខ្មោចតាមពិតមនុស្សនឹងនៅរស់ទេអញ្ចឹងរស់ខ្មោចនឹងអ្នកស្លាប់ទៅជាខ្មោចក៏មានអ្នករស់ទៅជាខ្មោចក៏មានប៉ុន្តែចម្លើយថាខ្មោចអញ្ចឹងមិនត្រូវទេទៅទទួលរង្វាន់ពីខ្មោចចោះឆ្លើយម្ដងទៀត សត្វអីទៅញោមអើយ អឺមិនកើតក្នុងទីងងឹតរស់នៅក៏ក្នុងទីងងឹតចាស់ស្លាប់ក៏ក្នុងទីងងឹតបថុយឆ្លើយថាសត្វជន់លេនសូមនិមន្តជ្រាបត្រូវឲ្យខុសដោយគុណ អព្រះគុណបថុយឲ្យបន្ទុកថាត្រូវព្រោះក្នុងកពីគេថាអញ្ចឹងមែនក្នុងកពីពុទ្ធសាសនាយើងនឹងចលេនកើតក្នុងដីក្នុងទីងងឹតរួចចាស់ក៏ក្នុងទីងងឹតស្លាប់ក៏ក្នុងទីងងឹតគឺសត្វចលេនហើយប្រគុណម្ចាស់ស្គាល់ចលេនច្បាស់ណាស់ធ្លាប់ទៅកើននឹងទេក៏មិនហ៎ហើយក៏ធ្លាប់ចាប់ចលេននេះព្រះគុណជាអង្គម្ចាស់ចុះបុគ្គលបែបណាដែលមកភ្លឺទៅវិញងងឹតសូមនិមន្តឆ្លើយ បុគ្គលបែបណាដែលមកភ្លឺទៅវិញងងឹតមិនទេញោមអើយបុគ្គលដែលកើតមកហើយមិនចេះធ្វើបន់មិនចេះធ្វើទានមិនចេះរក្សាសិលមិនចេះស្ដាប់ធម៌បុគ្គលនឹងឯងមកភ្លឺទៅវិញងងឹតសូមនិមន្តទទួល អរគុណណាស់ខ្ញុំកណាទទួលបានហើយកាលឡើងចុះយាយតានេះកាលគាត់មកពីថ្ងៃមកប៉ុនហ្នឹងហើយដល់អង្ការគាត់មកថ្ងៃឯងភ្លឺតែងហើយដល់តែតម្រាំទេសក្រែ5ចប់គាត់ទៅវិញយប់មិនងងឹតហើយអានឹងគាត់ទៅវិញងងឹតដែរឬអត់សូមប្រាប់ ទៅវិញងឹតហើយក៏បើមកថ្ងៃមិនទៅវិញងឹតងឹតទៅសូនមើលដូចញោមញាតពុទ្ធបរិស័ទអញ្ចឹងញោមណាដែលមកស្ដាប់ពធទេសនាអញ្ចឹងវាងងឹតបច្ចុប្បន្ននេះប៉ុន្តែទៅបរៈលោកភ្លឺប៉ុណ្ណាហ្នឹងហើយមកភ្លឺទៅវិញក៏ភ្លឺដែរបានន័យថាមកហ្នឹងចិត្តហ្នឹងតាំងចិត្តស្ដាប់ពធហើយដល់មកវិញបានសាច់ធម៌អញ្ចឹងទៅយកទៅពិចារណាក្នុងខ្លួនអញ្ចឹងទៅវាកើតបញ្ញាដល់ជាក្រោយវាមានបញ្ញាហ្នឹងរឿងស្ដាប់ធម៌រឿងអាលួសដែរហើយញោមអើយដោយប្រគុណម្ចាស់ថាញោមខ្លះគាត់ទៅសៀទៅចេញហើយមកវិញចេញទៅហើយមកវិញអាត្មាមានលោកមួយអង្គលោកទេសនាបន្តិចចុះរឿងមិនបន្តិចទេមិនវែងទេដល់លោកទេសនាវាមាន3ដំណាក់កាលលោកទេសនាទេសដំបូងយាយស្ដាប់ច្រើនអញ្ចឹងទៅដល់ទេសម្ដងទេសបានពាក់កដាលយូរ1ម៉ោង2ម៉ោងនៅសល់យាយ2 3នាក់ដល់ទេសទៀតទេយូរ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 ទៀតអាតបិទភ្នែកទេបាច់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 ទៅងើបឡើងសល់ពូមួយនៅហ្នឹងទៅងោកទៀតប្រាប់លោកថាហើយតាឯងមិនទៅផ្ទះអង្គគេទេហ៎ទៅណាដូចគុណបើអំភ្លីមីក្រូខ្ញុំកណានៅហ្នឹងបើដូចគុណតាន់ទេសចោលផងខ្ញុំកណាទៅណាគាត់នៅចាំយាមមីក្រូអាហ្នឹងទេសមួយបែបដែរណាញោមនឹងរឿងហ្នឹងឯសម្រាប់ញោមញាតិពុទ្ធបរិស័ទភ្លឺពេលដែលមកពីផ្ទះហ្នឹងភ្លឺហើយមកស្ដាប់ធម៌ហ្នឹងបាននៅបញ្ញាទៀតអាហ្នឹងក៏គាត់ទៅវិញទៅរកកន្លែងភ្លឺដែរសូមទានព្រះមហានន្ទទានជ្រាប អរគុណណាស់អញ្ចឹងយាយតាហ្នឹងធ្វើដំណើរមកភ្លឺប៉ុន្តែមិនមែនទៅវិញងឹតទេទៅវិញភ្លឺញាតិញោមភ្លឺអត់ចុះបានស្ដាប់ធម៌មកកណយអត់ភ្លឺទៀតទេអភ្លឺបានន័យថាយល់ដឹងនៅក្នុងធម៌ដឹងពីសុខដឹងពីទុក្ខដឹងពីបុណ្យដឹងពីទោសហើយសប្បាយក្នុងចិត្តទៀតអញ្ចឹងទៅវិញភ្លឺហើយប៉ុន្តែវាភ្លឺក្នុងធម៌ហើយចុះបើសិនជាបរិវេណវត្តមិនភ្លឺទេអាហ្នឹងវាត្រូវធ្វើម៉េចត្រូវតែដាក់ម៉ាស៊ីនភ្លើងឥឡូវបើនិយាយពីពាក់ព័ន្ធទៅនឹងរឿងភ្លឺអញ្ចឹងខ្ញុំកណាសួរថាតើពន្លឺក្នុងលោកយើងនឹងមានប្រមាណយ៉ាងសូមនិមន្តឆ្លើយ ពន្លឺក្នុងលោកយើងនឹងមានច្រើនយ៉ាងប៉ុន្តែបើរួមឲ្យខ្លីមកមាន4យ៉ាងសូមទានជ្រាប អារួមឲ្យខ្លីមាន4នឹងស្អីខ្លះសូមឆ្លើយ ទី1គេឲ្យឈ្មោះថាចន្ទអោភាពន្លឺនឹងគឺពន្លឺនៃព្រះច័ន្ទពេលយប់ណាញោមមានព្រះច័ន្ទបំភ្លឺនឹងមួយដល់ទី2សូរិយៈអោភាពន្លឺនឹងគឺពន្លឺព្រះអាទិត្យពេលថ្ងៃដល់ទី3គេឲ្យឈ្មោះថាអគិអោភាពន្លឺនឹងគឺភ្លើងណែអាភ្លើងពូលនឹងក៏ដោយភ្លើងហ្វាក៏ដោយភ្លើងអាក្រៅពីហ្វាក៏ដោយអាអិចត្រិចក៏ដោយអាមិនអិចត្រិចក៏ដោយអានឹងសិតតើតាក់ទងទៅនឹងរឿងភ្លើងគេហៅថាអគិអោភាភ្លើងនឹងគឺពន្លឺភ្លើងដល់ពន្លឺមួយទៀតគេឲ្យឈ្មោះថាបញ្ញាអោភាពន្លឺនឹងគឺបញ្ញាណែមកស្ដាប់ពធទេសនានឹងវាកើតនៅបញ្ញាដាំពូជបញ្ញាទៅហើយបានជាញោមញាតិទាំងអស់នាំគ្នានឹងមកស្ដាប់ពធទេសនាសង្គាយនាក្រែ5តាំងតែពីថ្ងៃរហូតដល់យប់ថ្មនេះអានឹងពន្លឺមាន4នឹងលើសពីនឹងគ្មានក្បាច់ទេដោយគុណសូមជ្រាប អត់ក្បាច់ទេអស់ហើយមានអាពលឺអំពូលអិចត្រិចក្តីមិនអិចត្រិចក្តីអានឹងក៏ពលឺដែរចង់សួរទៀតអាមិនអិចត្រិចនឹងអំពូលអាម៉េចទៅទៀតណា ប៉ុន្តែបណ្ដាមពលឺទាំង4នឹងតើពលឺណាភ្លឺជាងគេសូមនិមន្តឆ្លើយ ពន្លឺដែលភ្លឺជាងគេគឺបញ្ញាបញ្ញាអោភាពន្លឺអ្វីភ្លឺមិនស្មើនឹងបញ្ញាឡើយបានន័យថាព្រះច័ន្ទបំភ្លឺបានតែពេលយប់ទេឯព្រះសូរិយាយើងក៏បំភ្លឺបានតែពេលថ្ងៃដែរអាអំពូអិចត្រិចអំពូម៉ែតអំពូអុយអំពូពងមន់ក៏ដោយបំភ្លឺបានតែពេលយប់ពេលថ្ងៃទេក៏ប៉ុន្តែបញ្ញាបំភ្លឺបានទាំងយប់បំភ្លឺបានទាំងថ្ងៃអ្នកងឹតក៏មានក៏អាចភ្លឺបានអ្នកមិនងឹតក៏អាចភ្លឺបានអាស្រ័យមកពីបញ្ញាហ្នឹងបញ្ញាហ្នឹងវាជាប្រទីបបំភ្លឺទាំងពេលយប់បំភ្លឺទាំងពេលថ្ងៃណាព្រះគុណម្ចាស់ព្រះអនន្តសូមនិមន្តជ្រាប តូចមែនពិតប៉ុន្តែចិត្តដូចពេជ្រពន្រាយមួយម៉ាត់ទៅពីរបីម៉ាត់មកវិញមិនខ្ចីទឹះមិនខ្ចីតល់លោកថាភ្លើងភ្លឺពិតមោះឬពុំស្មើសូរិយាព្រះសូរភ្លឺឡើងចាំងចែងមេឃាប៉ុន្តែដល់ពេលវេលាអស់ស្ដងគុតអលុតប្រសូរសែងទៅរីឯពន្លឺពធតែភ្លឺហើយភ្លឺពីបច្ចុប្បន្នភ្លឺដល់លោកខាងមុខសំបីអ្នកពិការភ្នែកងងឹតភ្នែកក៏អាចភ្លឺបានដែរប៉ុន្តែបើមិនមានពលឺពធទេនោះអ្នកភ្នែកភ្លឺក៏ហ៊ានទៅធ្វើអំពើអាក្រក់ហ៊ានវាយឪពុកហ៊ានវាយម្ដាយនោះហើយមនុស្សរស់ក្នុងទីងងឹតដែលអត់មានពលឺពធសំបីភ្នែកភ្លឺក៏ប៉ុន្តែអត់មានពលឺពធក៏មនុស្សធ្វើអំពើអាក្រក់ប៉ុន្តែបើមានពលឺពធហើយមានពលឺបញ្ញាហើយមនុស្សនឹងឯងអាចធ្វើអំពើល្អបានចុះពលឺនៃបញ្ញានឹងវាកើតមកពីណាដែរសូមប្រាប់ ពន្លឺនៃបញ្ញាវាកើតមកពីណាញោមវាកើតមកពីអង្គ3ទី1គេឲ្យឈ្មោះថាសោតមយៈបញ្ញាបញ្ញាកើតអំពីការស្ដាប់បងកើតអំពីការស្ដាប់ឯមួយទៀតចន្តមយៈបញ្ញាបញ្ញាកើតអំពីការគិតដល់បញ្ញាមួយទៀតគេឲ្យឈ្មោះថាភាវនាមយៈបញ្ញាបញ្ញាកើតអំពីការចម្រើនមេត្តាភាវនាបើញោមចង់ឲ្យកើតបញ្ញាវាទាល់តែស្ដាប់ច្រើនស្ដាប់ពធមកធទេសនាក៏ដោយយកក៏ដោយនៅត្រង់ស្ដាប់អានឹងបានវាកើតបញ្ញាហើយបើលោកទេយើងយូរបន្តិចត្អូនចេះត្អូនចុះអានឹងវាមិនស្ទើរកើតបញ្ញាទេឯបញ្ញាមួយទៀតកើតពីការគិតស្ដាប់លោកហើយស្ដាប់លោកទេសនាពីអញ្ចេះពីអញ្ចោះយកមកគិតតើលោកទេសនឹងត្រូវអត់វាត្រូវនៅក្នុងមាគាការបដិបត្តិនឹងអត់អានឹងយកមកគិតពិចារណាអញ្ចឹងដល់យកមកគិតពិចារណាហើយទី3ភាវនាមយៈបញ្ញាបញ្ញាកើតអំពីការចម្រើនមេត្តាភាវនាយកមកសង្រួមត្រូវបដិបត្តិអញ្ចេះបដិបត្តិចុះឲ្យល្អឲ្យប្រពៃអានឹងវានាំឲ្យកើតបញ្ញាដែរបញ្ញាកើតអំពី3ហ្នឹងនេះបើលើសពីហ្នឹងខ្ញុំកណាអត់ចេះទេដេគុណសូមនិមន្តជ្រាប អូយអីក៏ប៉កែម្លេះណោះដើរទៅលក់មុងសោះឲ្យតែទៅមកចេះធေါ်នេះញោមគិតមើលយើងទាំងអស់គ្នានឹងចង់បានបញ្ញាណានិយាយខ្លះចូលបនថាអូយខ្ញុំកណាឃើញដេគុណវ៉ាន់ចិន្តាមានបញ្ញាចង់ប្រាថ្នាឲ្យមានបញ្ញាឥឡូវឯនេះប្រាប់ហើយថាបញ្ញាវាកើតឡើងដោយ3គឺសត្តមយៈបញ្ញាភាវនាមយៈបញ្ញានិងចិន្តមយៈបញ្ញាបញ្ញាកើតពីការគិតបញ្ញាកើតពីការស្ដាប់ស្ដាប់ទៅកើតបញ្ញាសោះសូសាំងលភតិបញ្ញាស្ដាប់ដោយល្អកើតបញ្ញារួចបញ្ញាកើតពីការចម្រើនភាវនាអញ្ចឹងការស្ដាប់ស្ដាប់ធម៌ហើយបើងងឹតក៏ស្ដាប់មិនបានបើអត់មានភ្លើងអត់មានមីក្រូក៏ស្ដាប់មិនបានបានជាម្ចាស់បុណ្យនឹងទិញម៉ាស៊ីនភ្លើង2សម្រាប់តម្កល់ក្នុងពុទ្ធសាសនាតើម៉ាស៊ីនភ្លើង2របស់គាត់នឹងបានអានិសង្សអាម៉េចដែរសូមនិមន្តបញ្ចេញមហិទ្ធិឫទ្ធិ អស់មហិទ្ធិឫទ្ធិបញ្ចេញណាគេហៅថាកូនទៅវាមូលគេអញ្ចឹងខ្ញុំណាច្រើនណាស់ណាមកពីឆ្ងាយជាងគេផងបើគ្រាន់តែសួរក៏សួរទៅចោះណាស់តប្រអាប់អាត្មានឹងមកពីលក់មុងសោះហើយក៏ចេះដែរហើយមកអាត្មាដូចមែនអីញោមញោមដូចមែនណាដូចក៏ដូចទៅនឹងធ្វើម៉េចតាមតាណាទៅធ្វើម៉េចកម្មចាត់ចែងអញ្ចឹងញោមញាតពុទ្ធបរិស័ទបញ្ញាទាំងអស់វាកើតឡើងបើថាអំពីការស្ដាប់អំពីការគិតអំពីការចម្រើនមេត្តាភាវនាប៉ុន្តែមានភ្លើងសម្រាប់បំភ្លឺណែទីបតោហោនទៅចក្ខតោអ្នកណាឲ្យប្រតិបឈ្មោះថាឲ្យចក្ខុគឺភ្នែកបានន័យថាធម៌ទាំងឡាយដែលប្រគុណម្ចាស់ទាំង5ព្រះអង្គមកសម្ដែងពធប្រាប់ញោមញាតពុទ្ធបរិស័ទនឹងតលតែមានអំពូលនឹងសម្រាប់បំភ្លឺដែរមានទៀនសម្រាប់អុចបំភ្លឺដែរវាតលតែមានរបស់ភ្លឺភ្លឺនឹងបានជាអាចមើលទៅសិក្សារៀនសូត្រធម៌ឲ្យមកសម្ដែងប្រាប់ញោមញាតពុទ្ធបរិស័ទបានអានិសង្សច្រើនណាស់ញោមម៉ាស៊ីនភ្លើងសម្រាប់បំភ្លឺផ្លូវផង សម្រាប់យើងមើលធម៌ណាបំភ្លឺផ្លូវហ្នឹងបានអានិសង្សឲ្យគេដើរបានសុខស្រួលបានអានិសង្សជាសេនាសនៈទានហើយម៉ាស៊ីនភ្លើងនេះទៀតបំភ្លឺដើម្បីសិក្សារៀនសូត្រពធបានអានិសង្សជាធម្មទានគេយកទៅដាក់លើសាលាឆានបានអានិសង្សជាសេនាសនៈទានទៀតអញ្ចឹងវាបានអានិសង្ស3ផ្ទួនគ្នាជាសេនាសនៈទានផងជាធម្មទានផងជាប្រតិបបំភ្លឺផងទីប្រទានណាជាប្រតិបបំភ្លឺផងទីបតោហោនទៅចក្ខតោអ្នកណាឲ្យប្រតិបឈ្មោះថាឲ្យចក្ខុគឺភ្នែកអានឹងបានអានិសង្សច្រើនជាងនឹងទៅទៀតប៉ុន្តែសង្ខេបដោយសារពេលវេលាប៉ុណ្ណឹងសូមទានព្រះមហានន្ទទានជ្រាប ហ៊ីអប្រគុណណាស់ប្រគុណម្ចាស់ហើយឆ្លាតមែនឆ្លាតណាស់ហើយឆ្លើយបានពីរោះក្បោះក្បាយខ្លីមែនប៉ុន្តែមានន័យខ្លឹមណែអ្នកខ្លាំងអញ្ចឹងអ្នកដែលខ្លាំងគឺគេអនុវត្តក្ល3គឺខ្លីខ្លាំងហើយខ្លឹមលោកឆ្លើយដោយខ្លីរួមសេចក្តីវាមាន3សម្រាប់ជាសេនាសនៈតបតែងជាសក្ការៈបូជាហ្នឹងបានបុណ្យមួយបែបហើយសម្រាប់យើងប្រើជាគ្រឿងបំភ្លឺនោះបានបុណ្យមួយបែបហើយសម្រាប់ជាធម្មទានចាក់មេក្រូដាក់ផ្សព្វផ្សាយអីចឹងម៉ាស៊ីនភ្លើងបានផលប្រយោជន៍ច្រើនហើយចុះម៉ាស៊ីនទឹកវិញគាត់បានជាវម៉ាស៊ីនទឹកនឹងចំនួនមួយដែរតើម៉ាស៊ីនទឹកនឹងអាម៉េចម៉ាស៊ីននឹងចាក់ទឹកអីក៏អាម៉េចសូមនិមន្តឆ្លើយ ម៉ាស៊ីនហ្នឹងគេមិនមែនចាក់ទឹកទេគេបូមយកទឹកឡើងពីលើមកសូមទានជ្រាប បូមយកទឹកឡើងពីលើមកឲ្យចុះមកក្រោម អត់ទេឡើងពីក្រោមចុះមកលើបាទច្រឡំឡើងចុះពីក្រោមឡើងមកលើ ចុះពីក្រោមឡើងមកលើឯងស្មានថាបូមទឹកពីមេឃមកគេថាបូមទឹកពីមេឃមកចង់បានមួយដែរចេះហើយទឹកវាសំខាន់ដែរអត់រូបរាងកាយឬក៏សរុបជាតិទាំងអស់ទឹកសំខាន់ដែរឬក៏មិនសំខាន់ ខ្ញុំកណាធ្លាប់ឃើញគេផ្សាយគេថារុក្ខជាតិត្រូវការទឹកអាណានៅក្នុងគេហៅថាក្មេងទំកើតហើយណាគេប្រាប់មកគេផ្សាយមកក្រសួងសុខាភិបាលគេផ្សាយតាមទូរទស្សន៍មកថារុក្ខជាតិត្រូវការទឹកសម្រាប់រស់នៅឯមនុស្សយើងក៏ត្រូវការទឹកដែរសូមទានជ្រាប អូត្រូវការទឹកយើងធ្វើអីខ្លះសូមរៀបរាប់បន្តិចមកមើលទឹកហ្នឹង ច្រើនទឹកហ្នឹងគេយកទៅធ្វើច្រើនណាស់ណែយកសម្រាប់ហូបអត់បាយបានមួយអាទិត្យបានប្រព័ន្ធតែបើអត់ទឹកមួយអាទិត្យមិនបានទេ700ស្លាប់បាត់ហ្នឹងអត់ទឹកហើយមួយទៀតទឹកហ្នឹងគេយកមកសម្រាប់អីញោមដាំបាយដាំបាយក៏ត្រូវការទឹកមុនដំបូងតទៅពីដាំបាយមិនលាងឆ្នាំងលាងឆ្នាំងហើយលាងឆ្នាំងត្រូវការទឹកហើយដល់លាងអង្គក៏ត្រូវការទឹកដល់ដាក់ដាំបាយក៏ត្រូវការទឹកដល់ដាំបាយហើយត្រូវស្លក៏ស្លជាមួយទឹកដល់ស្លហើយនឹងហូបបាយឲ្យហើយនឹងក៏ត្រូវការទឹកហូបទៀតលើសល់ប្រឡាក់បន្តិចបន្តួចអីត្រូវការទឹកលាងប្រហើយទៀតធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយផ្ទាល់ឲ្យមានទឹកដែរអញ្ចឹងមនុស្សយើងទឹកវាមានសារៈសំខាន់ណាស់ហ្នឹងហើយហើយដល់ពេលអាចចេញវិញក៏ទឹកដែរវាមានសារៈសំខាន់អញ្ចឹងទឹកមនុស្សយើងត្រូវការទឹកជាកត្តាចាំបាច់ណាស់ហើយអាមហូបមហែបន្លែបកាអីនោះដែលវាអាចរស់រានឲ្យយើងយកមកស្លបានក៏ដោយសារទឹកដែរដោយសារទឹកយើងស្រោចជារៀងរាល់ថ្ងៃដំណាំចំការច្បារដំណាំយើងនឹងអាត្រប់ពេញប៉លហំខាត់ណាផ្កាភ្ញីអីហ្នឹងក៏វាត្រូវការទឹកទាំងអស់ចឹងហើយទឹកវាមានប្រយោជន៍ច្រើនវាមានសារៈសំខាន់ច្រើនណាស់បានជាម្ចាស់បុណ្យហ្នឹងគាត់កសាងម៉ាស៊ីនទឹកសូមទានព្រះមហានន្ទជ្រាប ហីដល់ទៅលឺបកស្រាយអញ្ចឹងបានដឹងថាទឹកហ្នឹងសំខាន់មែនញោមណោះតាំងពីអាធ្វើស្រែដាំបន្លែអីមកទឹកដាំបាយក៏ទឹកលាងក៏ទឹកហូបក៏ទឹកដល់អាបញ្ចេញទៅវិញប្រើទឹកទៀតអាដែលក៏ទៅទឹកហ្នឹងវាដើរតួនាទីសំខាន់មែនហើយគេថាទឹកហ្នឹងជាតំណាងភាពយុត្តិធម៌គ្មានអីយុត្តិធម៌ជាងទឹកទេព្រោះជាងសំណងគេយកទឹកមកដាក់ក្នុងតយោស្ទង់អាហ្នឹងវាភាពស្មើល្អហើយទឹកហ្នឹងរក្សាភាពត្រជាក់ទឹកហ្នឹងជាទូតនាំតំណែងពីមនុស្សទៅខ្មោចដូចយើងសូត្រជ្រោចទឹកយ៉ាងកេញអ៊ីមីនីជ្រោចទឹកហើយទឹកនឹងជានិមិត្តរូបលៀងនៅឧបទ្រពចង្រៃដោយព្រះគ្រូវ៉ាន់ចិន្តាប្រោសទឹកឲ្យគេប្រោសព្រំឲ្យឧបទ្រពចង្រៃទឹកឲ្យអស់ពេលដែលលៀងស្រោចស្រពម៉ែឪអីលើកតម្កើងក៏ស្រោចទឹកទៀតហើយទឹកនឹងទៀតក៏ជាសាក្សីដឹងរឿងទៀនរបស់យើងដោយប្រវេសន្តរធ្វើទៀនក៏ជ្រោចទឹកហើយចឹងទឹកនឹងសំខាន់មែនហើយបើទឹកសំខាន់យ៉ាងហ្នឹងចុះអ្នកដែលធ្វើបុណ្យម៉ាស៊ីនទឹកចឹងបានអានិសង្សយ៉ាងណាដែរកើតជាតិក្រោយសម្បូរទឹកហ្មងឬក៏យ៉ាងម៉េចប្រគុណអង្គនេះសម្បូរទឹកហើយក៏ធ្លាប់ឲ្យម៉ាស៊ីនទឹកហើយកើតជាតិក្រោយនៅក្នុងទឹក ឬក៏សម្បូរទឹកឬក៏អានិសង្សវាទៅជាយ៉ាងម៉េចដែរសូមអរតនីប្រគ្រូនាលក់មុងនឹងជានាមការឡែនថែនឹងបញ្ចេញវាចាថ្លាទម្លាក់ឲ្យតិចជូនយាយតាឲ្យព្រោះក្បោះក្បាយមកមើលសូមនិមន្ត សូមនិមន្តទៅហឹមទៅអាមយុហិនយៈដែរទាំងបានតែអាត្មាថាទៅមកពីក្រុមយៈផងក៏មិនដឹងចេះញោមញាតិពុទ្ធបរិស័ទទឹកនឹងអ្នកឲ្យទៀនទឹកក៏មិនមែនការជាតិក្រោយសម្បូរទឹកដែរតែការជាតិក្រោយសម្បូរទឹកហើយទឹកនៅជុំវិញការជាតិត្រីហ៎មិនចឹងទេញោមហើយបបទៅញោមថាហេដូចគុណខំធ្វើបន់ដាក់ម៉ាស៊ីនទឹកអស់មកកណោមកសំដែងថាការជាតិក្រោយទឹកឯងទៅការជាតិត្រីនៅអត់ប្រយោជន៍ទៀតខំធ្វើបន់អត់ទេញោមណែទឹកនឹងវាតំណាងភាពតិចតិជុំដោយប្រគុណម្ចាស់បានលើកឡើងមកអញ្ចឹងប៉ុណ្ណាថាវាតំណាងនៃសេចក្តីស្មោះត្រង់ហើយវាតំណាងនៃភាពតិចតិជុំយើងដាំពូជតិចអាទឹកនឹងវាតិចអញ្ចឹងហើយយើងដាំពូជតិចតិជុំការជាតិក្រោយវាមិនមែនបានទឹកនឹងទេវាកើតជារបស់ទឹកអីផ្សេងបំលែងចេញពីទឹកហ្នឹងបំលែងចេញពីទឹកដោយគ្រាន់តែថានាងធនទាស័យខ្ញុំណាគ្រាន់តែនាងធនទាស័យបើយើងគិតថាគ្រាន់តែដងទឹកប្រគិនព្រះមកក្អមនាងនឹងទៅកើតជាទេវតាហើយចុះតម្រាំញោមញាតទិញម៉ាស៊ីនបូមមកអាក្បាលបូមដឹងប្រមាណវ៉ាត់ផងបូមចេញពីក្នុងដងមកបានប្រមាណពីងគេមកក្អមទៅកើតទេវតាហើយចុះញោមតម្រាំរាប់បាសសាំងរាប់ពីងទៀតទៅកើតជាទេវតាលើសពីនឹងទៅទៀតលើសពីទេវតាទៅទៀតអញ្ចឹងហើយទឹកវានាំឲ្យកើតឡើងវាតិចតិជុំសុខដុមរមនាអ្នកណាចង់ចាញ់ចង់ផ្ចាក៏មិនកើតដែរដោយសារតែមគ្គមានក្តៅក្រហាយអីគេមកចង់ក្តៅក្រហាយដោយសារយើងនឹងមានអាដាមពូជទឹកហ្នឹងវាទៅជាតិចវិញវាមិនអាចមកក្តៅក្រហាយនៅក្នុងក្រុមគ្រួសាររបស់យើងបានវានាំមកនៅភាពតិចតិជុំសុខដុមរមនាមិនមែនការជាក្រោយសបោទឹកទេតែការជាក្រោយសបោទឹកច្រើនពេកញោមគាត់លែងទិញម៉ាស៊ីនដាក់វត្តហើយឆ្លើយបានប៉ុណ្ណឹងលើសពីនឹងខ្ញុំកណាអស់ក្បាច់ហើយហត់ផងនិគុណសូមនិមន្តបើអស់ក្បាច់ហើយមិនបាច់ប្រយុទ្ធទៀតទេអញ្ចឹងណោះចាំទៅត្រៀមក្បាច់បានប្រមាណចាំមកប្រយុទ្ធទៀតចឹងអរប្រគុណណាស់លោកតាដបងកញូងចាប់ជាតិទេមិនដឹងយ៉ាងមើលមុខទៅតឹងទៅស្តៀងគ្នាដែរហើយសបល់បែបចង់ចលិះគ្នាបន្តិចបន្តួចដែរប៉ុន្តែសំឡេងមៀតធំល្អសំឡេងនេះបើកុំឃើញមុខកាលណាថាមៀតប្រប៉ុនពីងដល់មកឃើញមុខងាប់មុខអញ្ចឹងសោះឲ្យលោកទេសគេដែរណោះបកែណាស់ប្រគុណម្ចាស់ហើយសូមអរប្រគុណជូនពរឲ្យប្រគុណម្ចាស់កើតជាតិណាណាមានរូបឆោមលោមពណ៌ស្អាតដូចជាតិនឹងទៀតឬក៏លើសពីជាតិនឹងទៀតទៅចោះតាមនិគុណប្រាថ្នាសូមឲ្យបារមីលោកតាដបងកញូងជួយថែអាសាការពារប្រគុណម្ចាស់អង្គនឹងមិនបាច់បួសរហូតទេបួសតែម្ដងនឹងបានទេប៉ុន្តែកុំសឹកឲ្យសោះនៅឲ្យបន្តលចាស់ព្រឹត្តចាស់ព្រាងតែហ្មងទៅចាំយាយយាយបបួលគ្នាឆ្លាក់រូបដូចលោកតាដបងកញូងមួយទៀតគ្រាន់គោរពបូជាពេលក្រោយ